លោកចតុនីមដែលជាប្រធានសមាគមអ្នកវិតម្លៃអចលនវត្ថុអាស៊ានក៏ដូចជាប្រធានសមាគមអ្នកវិតម្លៃអចលនវត្ថុកម្ពុជាមេត្តាឡើងថ្លែងសន្និដ្ឋានថាអញ្ជើញបងជាប់មយុបងជាប់យូរបាទរុនសួស្ដីបងប្អូនទាំងអស់គ្នាជាពិសេសសូមគ្រប់ស៊ូសានហើយនឹងបងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលបានចំណាយពេលដ៏មានតម្លៃនៅក្នុងការចូលរួមនៅក្នុងកម្មវិធីសន្និសីទកសែតនៅថ្ងៃនេះកម្មវិធីសន្និសីទកសែតយើងនៅថ្ងៃនេះគឺយើងផ្ដោតអារម្មណ៍ទៅលើការចូលរួមធ្វើជាម្ចាស់ផ្ទះរបស់ប្រទេសកម្ពុជាគឺជាម្ចាស់ផ្ទះនៅក្នុងកិច្ចប្រជុំអាស៊ានតាមរយៈ video conference ដែលយើងមានតំណាងចំនួន8ប្រទេសនៅក្នុងតំបន់អាស៊ានដែលបានចូលរួមនៅក្នុងកិច្ចប្រជុំដើម្បីដកស្រង់អំពីបទពិសោធន៍ពាក់ព័ន្ធទៅនឹងការវិតម្លៃដើម្បីគ្រប់គ្រងទៅលើវិស័យធនាគារនិងដើម្បីឲ្យកំណើននៃសេដ្ឋកិច្ចតាមរយៈនឹងការផ្ដល់នៅឥណទានទទួលបាននៅប្រសិទ្ធភាពខ្ពស់និងគុណភាពនៃការផ្ដល់សេវាកម្មទៅលើការវិតម្លៃប្រទេសកម្ពុជាក៏ធ្លាប់ធ្វើជាម្ចាស់ផ្ទះម្ដងជាពីរដងរួចទៅហើយនៅក្នុងកិច្ចប្រជុំពីព្រោះថាកម្មវិធីអាវ៉ាគឺជាកម្មវិធីដែលសមាគមអាវ៉ាគឺយើងផ្លាស់ប្ដូរជាវេនជាមួយឆ្នាំម្ដងទៅតាមប្រទេសនីមួយៗតាម alphabet ហើយឆ្នាំនេះដោយសារបញ្ហាប្រឈមនៃវិបត្តិ COVID ដូច្នេះយើងចាប់ផ្ដើមធ្វើជា meeting ដែលយើងប្រជុំពីចម្ងាយដែលបងប្អូននឹងចាប់ផ្ដើមចូលរួមអស់គ្នានៅក្នុងកម្មវិធី Alva យើងនឹងដកស្រង់អំពីបទពិសោធន៍ការវិតម្លៃនៅក្នុងប្រទេសផ្សេងតើពួកគាត់មានជំនាញបទពិសោធន៍យ៉ាងម៉េចដើម្បីឲ្យវិតម្លៃទៅទទួលបានប្រសិទ្ធភាពខ្ពស់ហើយកិច្ចការងារទាំងអស់ដែលចូលរួមនៅក្នុងប្រទេសផ្សេងនេះគេទទួលបាននូវការគ្រប់គ្រងខ្លាំងចេញពីស្ថាប័នរដ្ឋនិងស្ថាប័នឯកជនជាពិសេសពីធនាគារនិងស្ថាប័នវិនិយោគឧទាហរណ៍ថាក្រុមហ៊ុនមួយចង់ទិញក្រុមហ៊ុនមួយផ្សេងទៀតគេត្រូវការអ្នកវិតម្លៃដែលជាការវិតម្លៃ business valuation ឬក៏វិតម្លៃជា asset អញ្ចឹងអ្នកជំនាញវិតម្លៃគឺជាអ្នកកណ្ដាលមួយដែលភ្ជាប់ទំនាក់ទំនងដើម្បីអាចផ្ដល់នូវតម្លៃសម្រាប់កិច្ចការងារនៃការរៀបចំទិញលក់ក្រុមហ៊ុនឬក៏ទិញលក់អចលនវត្ថុមិនត្រឹមតែប៉ុណ្ណោះយើងក៏បានចែករំលែកអំពីបទពិសោធន៍នៅក្នុងកិច្ចប្រជុំនោះយើងនឹងអញ្ជើញវាគ្មិនល្បីនៅក្នុងប្រទេសកម្ពុជានិងវាគ្មិនផ្សេងទៀតនៅក្នុងតំបន់អាស៊ានដូចជាតំណាងមកពី NAR ហើយនិងអ្នក speaker គាត់ចូលរួមនៅក្នុងប្រទេសកម្ពុជាយើងដូចជាលោកគឹមសុខហេងគាត់គឺជាអ្នក speaker ដ៏ល្បីនៅក្នុងប្រទេសកម្ពុជាហើយមិនត្រឹមតែប៉ុណ្ណោះយើងមានការគ្រប់គ្រងពីរាជរដ្ឋាភិបាលយ៉ាងពេញទំហឹងតែម្ដងគឺក្រោមការចូលរួមដ៏ខ្ពង់ខ្ពស់របស់លោកឧបនាយករដ្ឋមន្ត្រីអ៊ុំព័ន្ធមនីរដ្ឋដែលជារដ្ឋមន្ត្រីនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកបានចូលរួមដើម្បីគ្រប់គ្រងឲ្យកម្មវិធីយើងនេះទទួលបានភាពជាម្ចាស់ផ្ទះទទួលបានការគ្រប់គ្រងពីរាជរដ្ឋាភិបាលខ្ញុំគិតថានេះគឺជាមោទនភាពរបស់ប្រទេសកម្ពុជាក្នុងនាមខ្ញុំជាប្រធានសមាគមអាស៊ានដែលទទួលបាននូវការគ្រប់គ្រងយ៉ាងពេញទំហឹងពីរាជរដ្ឋាភិបាលជាពិសេសគឺខាងក្រសួងសេដ្ឋកិច្ចនិងលោកឧបដែលគាត់បានចូលរួមដើម្បីជួយលើកទឹកចិត្តឲ្យពួកយើងដើម្បីបន្ត mission នេះទទួលបាននូវភាពជោគជ័យនៅថ្ងៃទី24 25ក្នុងនោះផងដែរយើងក៏បានចង់បង្ហាញអំពីព័ត៌មានទាំងអស់នេះដើម្បីចែករំលែកជូនទៅសាធារណជនទាំងអស់ឲ្យបានជៀបថាការចូលរួមកិច្ចប្រជុំ Alva គឺតាមធម្មតាគឺគេប្រជុំជាលក្ខណៈបិទទ្វារគឺប្រជុំនៅក្នុង conference hall ធំមានអ្នកចូលរួមពី300នាក់400នាក់ប៉ុន្តែមកដល់ពេលនេះយើងអាចប្រជុំតាមលក្ខណៈ video conference ដែលមានអ្នកចូលរួមនៅក្នុងពេលបច្ចុប្បន្ននេះប្រហែលជា500នាក់រួចទៅហើយយើងអាចទទួលបានអ្នកចូលរួមប្រហែលជាជាងមិនកំណត់ទេប្រហែលជា5-6,000នាក់ក៏យើងអាចទទួលបានដែរនេះគឺជាការរៀបចំដ៏ធំមួយរបស់ប្រទេសកម្ពុជាហើយក៏ជាកិត្តិយសដែលយើងបានធ្វើជាម្ចាស់ផ្ទះនិងមានការគ្រប់គ្រងពី
ថ្នាក់ដឹកនាំរបស់រាជរដ្ឋាភិបាលមកលើសមាគមអ្នកវិតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជានិងសមាគមអាស៊ានព្រោះយើងអាចកលេចមើលទៅកាន់បណ្ដាប្រទេសផ្សេងៗនិងការចូលរួមពីរាជរដ្ឋាភិបាលតាមរយៈសមាគមនេះក៏មានច្រើនទៅតាមប្រទេសនីមួយៗអញ្ចឹងដើម្បីឲ្យជ្រុលធៀបទាំងអស់នេះខ្ញុំសូមអរគុណជាថ្មីម្ដងទៀតសម្រាប់បងប្អូនអ្នកសារព័ត៌មានដែលបានចូលរួមនៅក្នុងពេលនេះហើយយើងនឹងលើកទឹកចិត្តឲ្យបងប្អូនដើម្បីសួរសំណួរនៅក្នុងពេលក្រោយហើយបន្តមកទៀតស៊ូសានគាត់នឹងទៅចែកអំពី detail អ្វីទៅគឺជា Alva គាត់នឹងមានបទបង្ហាញដើម្បីអំពី Alva ហើយលោកសុនសៀបនិយាយអំពីពាក់ព័ន្ធជាមួយនឹងទំនាក់ទំនងហើយនឹងរវាងសមាគម CVEA និង Alva ផងដែរខ្ញុំសូមអរគុណហើយយើងទុកតរៈទាំងអស់នេះទៅឲ្យមេសាវិញសូមអរគុណហើយសូមជូនពរទាំងអស់គ្នាទទួលបានភាពជោគជ័យហើយយើងនឹងរងចាំទទួលសំណួរបន្ទាប់ពីការជជែកគ្នានេះតទៅសូមអរគុណបាទសូមអរគុណលោក President នាងដែលបានថ្លែងយ៉ាងក្បោះក្បាយចំពោះការបើកនៅកម្មសិក្សាព័ត៌មានរបស់យើងហើយដូចជាលោកបានបញ្ជាក់ហើយវាគឺជាកិត្តិយសមួយធំសម្រាប់ប្រទេសកម្ពុជាយើងហើយកម្ពុជាយើងក៏មិនមែនធ្វើក្នុងនាមលើកទី1ផងដែរបាទអញ្ចឹងយើងនឹងបន្តទៀតទៅកាន់លោកស្រីអគ្គលេខាធិការ Susan so Madam Susan Widjojo here is the floor for you Okay, thank you. Good morning, everyone. And then it's my privilege to join this press conference together with the CVEA to support the 23rd Asian Asian Valuers Association Congress hosted by AFA chapter in Cambodia, CVEA. So let me introduce myself first, before I go enter to my presentation about what is AFA. My name is Susan Widjojo, and then I'm from Indonesia, and I was posted as a Secretary General for this period. So without further ado, let me share my presentation. I would like to give you a brief overview on what is AFA. AFA actually it was started in 1981. It was established by 5 founding members in a meeting in Kuala Lumpur, which is from Indonesia, Malaysia, Philippines, Singapore, and Thailand. And then in 1990 come Brunei, and then also followed by the Vietnam country in 1997, and Cambodia is the latest one in 2009. And then the other 2 countries, which is Laos and Myanmar, since they don't have any formal valuation profession and association in their countries, they are not officially become the member and become the observer status in AFA. AFA in ASEAN Secretariat is recognized as and accredited as a civil society organization. Civil society organization means AFA is a non-profit organization that promotes, strengthens, and helps the aims and objectives of the ASEAN community. And then the objective for the AFA itself, when the founder member established this AFA, this has become the main objective from them on how to develop AFA, which is to promote closer relationship, cooperation, and mutual understanding within valuers in the ASEAN country. And then the second one is to provide the organizational framework for regional cooperation in the study and research. For this second objective, I will collaborate more on the next presentation. And then the last one is to cooperate with the international, regional, national,
and other organizations to support and develop the valuation in a ASEAN country. And then this is the second objective, to provide the organizational framework for regional and cooperation in the study and research, particularly in provide a framework to valuation organization, teaching institution, research center, and similar bodies in their activities and conduct collaboration project. And then the second one is to promote research and studies in various fields of valuation among the ASEAN countries, to promote exchange and disseminate information about the legal, the standard, and the regulation valuation system in Asian countries. And then also we publish journal, newsletter, bulletin, and it has been circulated among the association in its Alpha chapter. And then the last one is to organize conference, meeting, and seminar, which is the same that we are going to conduct on this 25th of November together with the CVEA. Then who can become the membership of the AFA? It classified into two type of member. One is the institutional members, and then the second one is the honorary members. Institutional members is any organization members or the valuation profession within ASEAN country. It also can be from the government sector. Like in Indonesia, our member of the AFA is combination between the professional members association and also our supervisor from the Ministry of Finance. And then the second one, the honorary members, it can be any individual that actually have certain achievement and can distinguish himself in the field of valuation and has made a significant contribution of the association. And how about the organizational structure of the AFA? We have assembly, we have a bargaining council, we have permanent secretariat, and also we have the national committees. This is the event that according to the as an implementation of our objective, we have conducted 22 Congress in 40 years. So this year actually is a celebration of our 40th anniversary of AFA Congress in 1981 to 2021. And then this is on 2014, we conducted Congress in Vietnam. And actually Cambodia has become a host in 2016 on the 19th AFA Congress. And the last one is in Thailand on 2019. We actually skipped the one in 2020 because of the pandemic condition. It's supposed to be in Brunei, but Brunei doesn't have the capability to conduct the conference due to the pandemic. And this is the conference in Yogyakarta, Indonesia, and it was attended by more than 400 people from all over Indonesia and ASEAN countries. I think this is the end of my presentation. Thank you. Okay, thank you for Susan for your insight presentation and history of AVA, Asian Valuers Association. So I believe that our participants will understand about AVA. Thank you. So បន្តទៀតសូមអញ្ជើញលោកសុនសិទ្ធដែលជាអនុប្រធានសមាគមអ្នកវិទ្យាល័យអចលនវត្ថុកម្ពុជា CVEA ឡើងមានយោបល់សូមអញ្ជើញ បាទសូមជម្រាបសួរបាទបងប្អូន media ហើយនិងជាពិ
សេសដល់លោកធានសមាគមក៏ដូចជាអគ្គលេខាធិការរបស់សមាគមអ្នកវិតម្លៃនិងអសន្ទុអ្នកវិតម្លៃអាស៊ានបាទអញ្ចឹងខ្ញុំសុំទោសយើងឮអេកូតិចខ្ញុំសូមសេរីបន្តិចសូមជឿបងជាប់មញូតបងជាប់មញូតបាទហ្នឹងឯងដោយសារខ្ញុំនៅជាមួយបន្ទប់តែមួយអញ្ចឹងទៅវាអេកូតិចសំឡេងមកអធិស្ឋានប៉ុន្តែច្បាស់ដែរសំឡេងខ្ញុំច្បាស់បងច្បាស់បងទេអូខេអញ្ចឹងយើងតាមនឹងបាទជាបឋមខ្ញុំសូមជម្រាបពីទូនាទីរបស់សម្រាប់អាវ៉ានៅកម្ពុជាយើងហើយ CVEA គឺជាសមាគមដែលទទួលបន្ទុកជាតំណាងអាវ៉ាកម្ពុជាដូច្នេះកិច្ចប្រជុំឬក៏ជាកិច្ចការដែលពាក់ព័ន្ធជាមួយនឹងអាវ៉ាកម្ពុជារបស់យើងនឹងចូលរួមជាមួយនឹងដូចជាប្រទេសផ្សេងៗដែលជាសមាជិករបស់សមាគមអ្នកវិតម្លៃអាស៊ានដែលហៅកាត់ថាអាវ៉ានេះដែរបាទនៅក្នុងការចូលរួមប្រជុំយើងតែងតែរៀបចំចូលរួមប្រជុំរៀងរាល់ឆ្នាំបាទដែលយើងហៅថា ASEAN Valuers Association Congress ហើយយើងធ្វើដូចបានលោកធានសមាគមគាត់បានជម្រាបខាងដើមគឺយើងធ្វើទៅតាមប្រទេសនីមួយៗដែលរៀបរៀងទៅតាម alphabet ទៅតាមតួអក្សរ ABC ហើយការប្រជុំនេះទៀតសោតកាលពីមុនត្រឹមឆ្នាំ2016យើងមានកម្មវិធីប្រជុំ Congress ដែលហៅថាប្រជុំធំហ្នឹងគឺ2ឆ្នាំម្ដងហើយការរៀបចំប្រជុំតូចមានចន្លោះ2ឆ្នាំម្ដងដែរអញ្ចឹងបន្ទាប់ពីឆ្នាំ2016មកខាងគណៈកម្មការដែលជាគណៈកម្មការគ្រប់គ្រងប្រតិបត្តិ SNO នៅក្នុងអាស៊ានហ្នឹងក៏បានរៀបចំឲ្យធ្វើជារៀងរាល់ឆ្នាំវិញបាទដើម្បីឲ្យមានប្រសិទ្ធភាពជាងមុនហើយជារួមសមាគមអ្នកវិតម្លៃអាស៊ានគឺមានគោលបំណងដើម្បីលើកហៅថាស្តង់ដារនៃការវិតម្លៃអចលនវត្ថុតើការវិតម្លៃអចលនវត្ថុមានតួនាទីអ្វីខ្លះបានជាសមាគមអាស៊ានចង់ផ្ដោតដើម្បីលើកស្តង់ដារទាំងអស់គ្រប់ប្រទេសដែលជាសមាជិកដើម្បីឲ្យក្លាយជាស្តង់ដារអន្តរជាតិក៏ដូចជាតំបន់អាស៊ានរបស់យើងមួយដោយសារការវិតម្លៃគឺជាផ្នែកមួយដ៏សំខាន់នៅក្នុងវិស័យហិរញ្ញវត្ថុហេតុអីបានសំខាន់គឺពាក់ព័ន្ធជាមួយនឹងទ្រព្យហៅថា asset ឧទាហរណ៍ថាបើការវិនិយោគក៏ដូចជាការចេញloan បញ្ចេញអនុទានគេត្រូវការដឹងថាតើទំហំប៉ុណ្ណាដែលអាចទ្រព្យប្រចាំ collateral ក៏ប៉ុន្តែវាតម្លៃយើងបានបែងចែកចេញជា3គឺការទ្រព្យដែល real estate បាទអញ្ចឹងយើងមានវាតម្លៃ plan និង machinery គឺគ្រឿងម៉ាស៊ីនជាមួយនឹងក៏ដូចជាយើងហៅដូចជារោងចក្រធំបន្ទាប់មកទៀតគឺយើងមាន company valuation ការវិតម្លៃជាក្រុមហ៊ុនអញ្ចឹងមូលដ្ឋានទាំង3អាស៊ានបានសមាគមអាស៊ានរបស់យើងបានរៀបចំជាស្តង់ដាររួមមួយដើម្បីឲ្យមានការអនុវត្តដើម្បីលើកបទដ្ឋាននៃកិច្ចការវិតម្លៃអចលនទ្រព្យដែលខ្ញុំបានលើកខាងដើមមិញនេះឲ្យទៅជាមានស្តង់ដាររួម
ដែលមានការទទួលស្គាល់ពីអន្តរជាតិដូច្នេះតួនាទីរបស់CVEA យើងគឺជួយជ្រោមជ្រែងពង្រឹងសមត្ថភាពអ្នកវិយតម្លៃនៅក្នុងស្រុកយើងដើម្បីឲ្យទៅអាចមានសមត្ថភាពស្មើឬក៏ស្មើនឹងតំបន់អាស៊ានក៏ដូចជាសមត្ថភាពរបស់អ្នកវិយតម្លៃខ្នាតអន្តរជាតិបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងបាទសូមអរគុណបាទបាទអូខេបងអរគុណច្រើនបងសុនសៀបដែលបានមានមតិយ៉ាងក្បោះក្បាយចំពោះការលើកឡើងក៏ដូចជាការរៀបចំនៃសមាគមអចលនវត្ថុអាស៊ានដែលដំណើរការជារៀងរាល់2ឆ្នាំម្ដងប្រជុំធំហើយប្រជុំទូហ្នឹងគឺ2ឆ្នាំម្ដងគេប៉ុន្តែឥឡូវបង្កើតឲ្យមានការប្រជុំកាន់តែញឹកដើម្បីបង្ហាញពីតួនាទីនៃវិស័យអចលនវត្ថុកម្ពុជានៅក្នុងសង្គមនៅក្នុងអាស៊ានទាំងមូលក៏ដូចជាប្រទេសកម្ពុជាបាទលោកស្រីនាងកញ្ញាដោយសារវេទិកានេះគឺជាវេទិកាសន្និសីទសារព័ត៌មានអញ្ចឹងកម្មវិធីរបស់យើងលោកប្រធាន President លោកអនុប្រធានក៏ដូចជាអគ្គលេខាធិការគឺពិតជាចង់ដឹងពីចម្ងល់របស់បងប្អូនអ្នកសារព័ត៌មាននិងអ្នកចូលរួមទាំងអស់អញ្ចឹងខ្ញុំគិតថាបងប្អូនអ្នកសារព័ត៌មានអាចលើកជាសំណួរដើម្បីសាកសួរវាគ្មិនកិត្តិយសរបស់យើងទាំង3រូបផងដែរបាទអញ្ចឹងបឋមអាចអញ្ជើញលើកដៃ raise hand របស់យើងនៅក្នុងZoom ក៏ដូចជាប្រាប់ឈ្មោះនិងស្ថាប័នហើយមានសំណួរទៅកាន់យល់គ្មិនរូបណាផងដែរបាទសូមអញ្ជើញ floor ទៅកាន់អ្នកសារព័ត៌មានរបស់យើងMadam Susan, and now we are end our speech, so we give the floor to the journalists that they will have some question to you, to Mr. President and to Mr. Vice President as well. សូមអញ្ជើញបងប្អូនអ្នកសារព័ត៌មានរបស់យើងបាទដូចជាបងប្អូនបានជ្រាបស្រាប់ហើយស្ថានភាពពេលបច្ចុប្បន្នបាទគឺសេដ្ឋកិច្ចប្រទេសកម្ពុជាយើងគឺបានប្រកាសបើកឡើងវិញហើយគឺជាយថាសកម្មភាពនៅពេលបច្ចុប្បន្នក៏កំពុងតែដំណើរការឡើងវិញដែរហើយអញ្ចឹងអាចសាកសួរលោក President ណាសាកសួរនៅអាស៊ានមើលតើក្របខ័ណ្ឌអាស៊ានស្ថានភាពអចលនទ្រព្យបែបណាដែរស្ថានភាពអចលនទ្រព្យនៃប្រទេសនីមួយៗហើយកម្ពុជាយើងមើលឃើញពីមិនដែរបាទខ្ញុំជឿថានេះគឺជាឱកាសសម្រាប់អ្នកសារព័ត៌មានរបស់យើងដើម្បីសរសេរហើយនៅទីនេះគឺមានទាំងអគ្គលេខាធិការអាស៊ាននៅទីនេះផងហើយក៏ដូចជាប្រធាននៅទីនេះផងអញ្ចឹងខ្ញុំជឿថាវាជាឱកាសមួយសម្រាប់បងប្អូនអ្នកសារព័ត៌មានយើងនៅក្នុងការស្វែងយល់ពីបរិបទអចលនទ្រព្យទីនេះបន្តទាំងមកអញ្ចឹងខ្ញុំគិតថាសូមអញ្ជើញបងប្អូនអ្នកសារព័ត៌មានរបស់យើងបាទសូមអញ្ជើញម៉ាណាមានសំណួរអីម៉ាណាចាសួស្តីបងមានសំណួរពីរសំណួរឯងបងម៉ាណាអាចបើកមុខឲ្យបងប្អូនបានឃើញផងទៅបាទអូយកុំបើកអីបងប្រយ័ត្នជួបគ្នានៅខាងក្រៅអត់ឃើញស្គាល់គ្នានោះអូយចាំជួបគ្នាផ្ទាល់ទេអត់អីសុំពីរសំណួរបានទេបងបាទសូមជឿខ្ញុំចង់ដឹងថាតើការចូលជាសមាជិកអាស៊ានទទួលបានប្រយោជន៍អីខ្លះសម្រាប់អ្នកដែលគាត់នៅក្នុងវិស័យហ្នឹងណាបងទី1ទី2ចង់ដឹងថាតើទីផ្សារអចលនទ្រព្យសម្រាប់ឆ្នាំ2022ហ្នឹងតាមទស្សនវិស័យផងវាគ្មិនទាំង3តើគាត់យល់យ៉ាងណាដែរអរគុណឯងបងមានតែពីរសំណួរហ្នឹងឯងអូនសំណួរអូនទៅវាគ្មិនរូបណាបើសម្រាប់សំណួរទៅប្រធានសមាគមហើយសម្រាប់សំណួរទី2សូមទៅវាគ្មិនទាំងពីរនាក់បងសុនសៀបហើយនិងបងចិនស្មីអូខេបាទអញ្ចឹងបង President បងសូមជឿមកគេដៅបងតែម្ដងចាអរគុណច្រើនបងអរគុណម៉ាណាអរគុណបាទអរគុណច្រើនម៉ាណាដែលបានសួរនៅសំណួរបាទយើងការចូលរួមជាសមាជិករបស់ ALVA គឺទទួលបានអត្ថប្រយោជន៍ច្រើននៅក្នុងការងារជាសមាគមទី1យើងអាចរៀនសូត្រ
អំពីគ្នាទៅវិញទៅមកនៅក្នុងបណ្ដាអ្នកវិតម្លៃនៅក្នុងតំបន់អាស៊ានជាចង្កោមនៅក្នុងតំបន់អាស៊ានតែម្ដងទី2យើងអាចមានតំណែងតំណងនៅក្នុងការធ្វើជំនួញនៅក្នុងវិស័យវាយតម្លៃនៅក្នុងតំបន់អាស៊ានទី3យើងអាចធ្វើការងាររួមគ្នានៅក្នុងតំបន់អាស៊ានបើយើងប្រៀបទៅនឹងយុរ៉ុបទៅសហរដ្ឋអាមេរិកទៅចិននិងទៅបណ្ដាប្រទេសផ្សេងៗទៀតនៅលើពិភពលោកពីព្រោះថាអាស៊ានគឺជាសហគមន៍ថ្មីដែលបានបង្កើតឡើងហើយចូលរួមគ្នាព្រួយផ្ដើមដើម្បីកសាងនៅវឌ្ឍនភាពនៅក្នុងតំបន់ដើម្បីអាចធ្វើការប្រកួតប្រជែងទាំងសេដ្ឋកិច្ចទាំងរបៀបរបបនៅក្នុងការរស់នៅហើយនឹងទម្រង់ស្នូលនៃការវឌ្ឍនភាពនៅក្នុងវិស័យផ្សេងៗទៀតដែរអញ្ចឹងបើសិនជាយើងនៅក្នុងប្រទេសកម្ពុជាយើងអាចចូលជាសមាជិកសមាគមអ្នកវិតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាដូច្នេះយើងនឹងភ្ជាប់អូតូទៅជាសមាជិករបស់អាស៊ានតែម្ដងពីព្រោះថាសមាគម CVEA និងសមាគមអាស៊ានយើងបានចុះ MOU គ្នាដើម្បីក្លាយទៅជា member ហើយក្លាយទៅជាប្រធានផ្លាស់ប្ដូរវេនដូចនៅក្នុងពេលនេះតែម្ដងអញ្ចឹងបណ្ដាប្រទេសផ្សេងៗទៀតក៏យើងប្រើរូបមន្តដូចគ្នាដែរគាត់ចូលជាសមាជិកនៅក្នុងបណ្ដាប្រទេសរបស់ពួកគាត់ដូចជានៅប្រទេសកម្ពុជាប្រទេសថៃប្រទេសវៀតណាមគាត់ចូលជាសមាជិកដែលជាតំណាងសមាគមស្របច្បាប់របស់ប្រទេសនីមួយៗហើយគាត់នឹងក្លាយទៅជាសមាជិករបស់អាស៊ានផ្ទាល់តែម្ដងនេះគឺយើងចូលតាមរយៈជាប្រព័ន្ធដែលយើងរៀបចំជូនទី2ទៀតពាក់ព័ន្ធថាតើយើងមើលឃើញក្រៅពីចូលជាសមាជិកដែលផ្ដល់អាចចំណេះដឹងនិងបទពិសោធន៍យើងក៏អាចអញ្ជើញពួកគាត់ឲ្យមកចែករំលែកនៅចំណេះដឹងផ្សេងៗទៀតដូចជាបណ្ដាប្រទេសផ្សេងៗក៏បានមានការចែករំលែកខ្ញុំក៏គង់តែចែកភាសាជាមួយនឹងស៊ូសានដើម្បីអញ្ជើញអ្នកដែលមានជំនាញនៅលើអ្នកវិតម្លៃនេះដើម្បីមកចែករំលែកអំពីបទពិសោធន៍រយៈពេល2ថ្ងៃទៅលើ training រឿង valuation នៅក្នុងពេលឆាប់ៗនឹងផងដែរអញ្ចឹងគឺជាយន្តការនៅក្នុងការអាចជួយគ្នាដែលយើងមាន platform ទាំងអស់ហ្នឹងទើបយើងអាច connection ពីពួកគាត់មកអាចធ្វើការចែករំលែកចំណេះដឹងទាំងអស់ហ្នឹងជូនបងប្អូនដែលជាសមាជិកសមាជិកានៃសមាគមអ្នកវិតម្លៃនៃភ្នាក់ងារអចលនវត្ថុកម្ពុជានិងអ្នកទូទៅដែលមានបំណងចង់យល់ដឹងឬក៏ជ្រាបជ្រាបអំពីការវិតម្លៃនៅក្នុងវិស័យឯកជនក្តីឬក៏ការវិតម្លៃជាលក្ខណៈ corporation ក្តីបាទមួយចំនួនទៀតពាក់ព័ន្ធសូមមេសាជួយរំលឹកតិចបាទសំណួរទៀតបាទបងសំណួរទី2គឺតើតើជាមួយស្ថានភាពអចលនវត្ថុកម្ពុជាយើងពេលបច្ចុប្បន្នមកបន្ទាប់ពីមានការប្រកាសបើកឡើងវិញពាក់ព័ន្ធជាមួយនឹងសកម្មភាពវិស័យអចលនទ្រព្យកម្ពុជានៅពេលដែលយើងបើកស្ថានភាពប្រទេសយើងទាំងមូលឡើងវិញនេះគឺជាដំណឹងល្អមួយដែលរាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចព្រះមហាក្សត្រព្រះតេជោ សែននាយករដ្ឋមន្ត្រីនៃប្រជាជនកម្ពុជាលោកបានគិតគូរយ៉ាងច្បាស់អំពីយន្តការនៅក្នុងការពង្រីកឬក៏បើកប្រទេសឡើងវិញដោយសារតែការសាកល្បងជាលើកទី1នៅពេលប្រជុំបិណ្ឌសកម្មភាពនៅក្នុងកូវីដត្រូវបានថមថយនិងចំនួននៃវ៉ាក់សាំងរបស់យើងបានចាក់ដល់ប្រជាជនកម្ពុជារហូតដល់ 97% នេះគឺជាចំនួនតួលេខដែលខ្ពស់ជាងបណ្ដាប្រទេសផ្សេងៗទៀតនៅក្នុងតំបន់អាស៊ាននៅពេលណាដែលប្រទេសកម្ពុជាបើកឱកាសឲ្យមានការចរាចរណ៍គ្រប់អាជីវកម្មឡើងវិញនោះចំនួននៃអ្នកវិនិយោគិននៅក្នុងប្រទេសនឹងចាប់ផ្ដើមសម្លឹងមើលឱកាសនៅក្នុងការវិនិយោគទៅក្នុងវិស័យអចលនទ្រព្យជាពិសេសអចលនទ្រព្យនៅតាមបណ្ដាជារាជធានីភ្នំពេញតាមបណ្ដាខេត្តឬក៏តាមគម្រោងផ្សេងៗនឹងចាប់ផ្ដើមដំណើរការបន្តិចម្ដងប៉ុន្តែការចូលរួមតែអ្នកវិនិយោគិននៅក្នុងស្រុកមិនទាន់អាចរុញច្រានឲ្យខឿនសេដ្ឋកិច្ចហើយនឹងកំណើននៃសេដ្ឋកិច្ចក្នុងវិស័យអចលនទ្រព្យទទួលបាននៅផលល្អប៉ុន្មានទេលោកតាតែមានការចូលរួមពីសំណាក់បងប្អូនជាជនជាតិបរទេសដែលគាត់ចូលមកវិនិយោគនៅក្នុងប្រទេសកម្ពុជាពីព្រោះថាអ្នកវិនិយោគិនបរទេសដែលគាត់ចូលមកវិនិយោគនៅក្នុងប្រជាជាតិកម្ពុជាគាត់នឹងនាំធនធានហិរញ្ញវត្ថុមកដូច្នេះវាធ្វើឲ្យកម្រិតកំណើន GDP របស់ប្រទេសកម្ពុជាមានការកើនឡើងដោយសារតែទុនក្នុងស្រុកចំនួនមួយហើយយើងថែមនៅទុននៅខាងក្រៅស្រុកមកម្ដងទៀតដូច្នេះ
ទុនទាំងពីររួមផ្សំគ្នាទើបធ្វើឲ្យវិស័យសេដ្ឋកិច្ចនៅក្នុងប្រជាជាតិកម្ពុជានឹងទទួលបានភាពរីកចម្រើនគួរឲ្យកត់សម្គាល់ផងដែរដល់ឡែកខ្ញុំមើលឃើញប្រទេសដែលគាត់នឹងចាប់អារម្មណ៍នៅក្នុងប្រជាជាតិកម្ពុជាយើងខ្លាំងជាងគេមានចិនមានជប៉ុនមានសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសផ្សេងទៀតដែលជាដៃគូក្នុងការវិនិយោគនៅក្នុងប្រជាជាតិកម្ពុជាពីព្រោះថាប្រទេសកម្ពុជាចាប់ផ្ដើមត្រូវបានទទួលស្គាល់ជាអាស៊ានទៅលើពិភពលោកហើយនឹងបណ្ដាប្រទេសនៅក្នុងតំបន់អឺរ៉ុបផងដែរតាមយន្តការផ្សេងគ្នារបស់សមាគមក៏បានចូលរួមជួយការងារផ្សព្វផ្សាយការអភិវឌ្ឍរបស់ប្រទេសយើងទៅពិភពលោកដូចជាយើងបានចូលរួមដឹកនាំកាលពីមុនកូវីដយើងដឹកនាំកិច្ចប្រជុំមនុស្សសមាជិកប្រហែលជាជាង40នាក់ទៅចូលរួមប្រជុំនៅសហរដ្ឋអាមេរិកនៅជប៉ុននៅមីយ៉ាន់ម៉ានិងនៅបណ្ដាប្រទេសផ្សេងទៀតដែលជាដៃគូរបស់សមាគមអ្នកវិទ្យាតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាដើម្បីផ្សព្វផ្សាយអំពីសក្តានុពលនៃការអភិវឌ្ឍនិងកលានុវត្តភាពនៃវិស័យអចលនទ្រព្យនៅក្នុងប្រជាជាតិកម្ពុជាផងដែរអញ្ចឹងខ្ញុំរំពឹងថាការបើកប្រទេសឡើងវិញយន្តការនៅក្នុងការទិញលក់ចរន្តនៅក្នុងការទិញលក់ទាំងអ្នកវិនិយោគិននៅក្នុងស្រុកនិងក្រៅស្រុកនឹងទទួលបាននៅកំណើនបន្តិចម្ដងគួរឲ្យកត់សម្គាល់ហើយកំណើនទាំងអស់នេះនឹងទទួលបានច្រើនជាកំហុសបន្ទាប់ពីចូលឆ្នាំចិនទៅខ្ញុំរំពឹងថាអ្នកវិនិយោគិនមិនថាជនជាតិចិនឬក៏ជនជាតិផ្សេងទៀតគាត់នឹងត្រឡប់មកចូលនៅក្នុងប្រជាជាតិកម្ពុជាឲ្យតាមគោលនយោបាយដែលមានវ៉ាក់សាំងផងដែរបាទសូមអរគុណលោកជាជំនាញប្រធានសមាគមបាទបងប្អូនមានសំណួរផ្សេងទៀតដែលគេបាទសូមបង្ហាញឈ្មោះហើយនឹងបង្ហាញស្ថាប័នរបស់ខ្លួនសូមជឿបាទសួស្តីខ្ញុំរ៉ាឌីបាទពី BTV បាទហើយខ្ញុំក៏មានពី3សំណួរដែរទាក់ទងនឹងវិស័យអចលនទ្រព្យនេះជាដំបូងខ្ញុំសូមគោរពលោកប្រធានអចលនទ្រព្យនិងវិក្កាមទាំងអស់ដែលនឹងសារព័ត៌មានដែលបានចូលរួមក្នុងកម្មវិធីព្រឹកនេះបាទខ្ញុំមានពី3សំណួរហ្នឹងទាក់ទងនឹងសំណួរទី1ក៏ពីស្ថានខ្ញុំចង់ជម្រាបសួរពីស្ថានភាពនៃវិបត្តិកូវីដរយៈពេល7 ឆ្នាំកន្លងមកនេះចង់ដឹងថាតើទីផ្សារអចលនទ្រព្យអាស៊ានហ្នឹងវាជួបវិបត្តិយ៉ាងណាដែរហើយរំពឹងថាទីផ្សារអាស៊ានយើងនឹងងើបឡើងល្អនៅពេលណាបាទហើយមួយទៀតសំណួរទី2បាទបើតាមមន្ត្រីជំនាញនៅកម្ពុជាបានអះអាងថាវិស័យអចលនទ្រព្យនៅកម្ពុជានឹងអាចទាក់ទាញអ្នកវិនិយោគបានច្រើនទៀតខណៈដែលតម្លៃអចលនទ្រព្យនៅកម្ពុជាបាទធៀបនឹងអាស៊ានក៏ដូចជាពិភពលោកគឺមានតម្លៃទាបបាទហើយចំពោះបញ្ហាហ្នឹងសម្រាប់អ្នកដែលកំពុងប្រតិបត្តិជំនាញអាជីវកម្មក្នុងអចលនទ្រព្យផ្ទាល់តើយល់ឃើញយ៉ាងណាដែរបាទហើយខ្ញុំមានពីសំណួរហ្នឹងសិនបាទហើយសំណួរទី1បាទសូមចាំម្ដងទៀតបងសូមជឿចាំម្ដងទៀតបាទលោកប្រធានហើយសំណួរទី2ក៏ជាសូមចម្លើយពីលោកប្រធានផងដែរបាទអរគុណប៉ុន្តែឃើញដូចជានិយាយពីអាស៊ានបើសិនបើអាចទេបងប្រធានឲ្យម៉ាដាមស៊ូសានគាត់មានប្រសាសន៍និយាយពីវិតម្លៃទៅលើអចលនវត្ថុអាស៊ានបង President បងបាទអត់អីឲ្យគាត់ជួយបន្តិចតែភាគច្រើនគាត់ជាអ្នកខេត្តការហើយចាំសល់ប្រហែលចាញ់ខ្ញុំអ្នកថែមហ្នឹងបាទអូខេបងរ៉ាឌីអញ្ចឹងថាជាស្ដាប់អគ្គលេខាធិការអាស៊ានវិញម្ដងមកថាតើនៅជុំវិញអាស៊ានយើងប្រទេសណារបៀបមិនប្រទេសណារបៀបមិននៅក្នុងបរិបទ COVID-19 រយៈពេល2ឆ្នាំMadam Susan Widjojo Madam here's a question from famous media by John TV BTV from Cambodia he would like to ask you about overview on real estate situation in ASEAN during pandemic. Okay, thank you for the question. It's happened in during this pandemic in a ASEAN country. If we can see there is like for one country to another country, there is a different season of the pandemic itself, you know. So when one country on the peak and then subside and then it's continue with
with the pandemic in other country. So in general, each country have a different cycle of the property market condition. If we see in overall, most of the real estate condition have a declining project. I mean, selling and transaction. You know, is low demand, but it's once again it depends on the way how the government cope with the situation of this pandemic, and also the investor appetite to enter to one country. So it's just like happen in my country in Indonesia. During the pandemic, yes, for the retail property, we have a declining on the demand. But on the other hand, it actually attracted some investor to enter the market, which is still they expected on the sluggish condition. So and it's happened also in another country. It's also happened in Thailand and also in Malaysia. Investors think that this is the moment actually to buy, but once again, it depends on how strong the developer in each country. You know, if you still have the power, if you still have the fund, and if you still can hold the situation, you will still offer your property in a normal market price, you know. But and then the investor also expected that the developer is going to sell their property in a depressed situation, and this condition actually is happen in almost country in ASEAN in all property market, but mostly it depends on the negotiation between the buyer and the seller, you know, and also that the one that have a depressed condition is on a office sector. That's the most difficult situation due to the work from home, and people now is become more feel more comfortable to work from home as compared to work from office. So in the future, it will affect to the market of the property of the office building. Thank you. Thank you so much, Madam Susan, for your insight speech on that. So, Mong President Berhan also. Bong chọn người bong. បាទសូមអរគុណបងរ៉ាឌីណាសុខសប្បាយមួយរយៈនេះបងបាទយើងមើលឃើញបាទយើងមើលឃើញអំពីបញ្ហាប្រឈមនៃវិបត្តិ COVID ដែលកើតឡើងនៅលើសកលលោកបានជះឥទ្ធិពលទៅដល់ខឿនសេដ្ឋកិច្ចនិងបណ្ដាផ្នែកខ្លះនៃខឿនសេដ្ឋកិច្ចនៅក្នុងប្រទេសនីមួយៗនៅលើសកលលោកដែលធ្វើឲ្យជាប់គាំងជាខ្លាំងជាពិសេសពាក់ព័ន្ធជាមួយនឹងវិស័យទេសចរវិស័យសន្តាគារនិងការធ្វើដំណើរដោយសារតែរងនូវផលប៉ះពាល់នៃការជំងឺឆ្លងដោយឡែកបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ានគាត់ទទួលរងនូវផលប៉ះពាល់ផ្សេងគ្នាទៅតាមយន្តការនៅក្នុងការគ្រប់គ្រងប្រទេសនីមួយនៅក្នុងវិបត្តិ COVID ដូចជានៅប្រទេសឥណ្ឌូនេស៊ីនៅម៉ាឡេនៅសិង្ហបុរីនៅហ្វីលីពីនភាគច្រើនអ្នកដែលទទួលរងនូវផលប៉ះពាល់ខ្លាំងមានហ្វីលីពីនឥណ្ឌូនេស៊ីហើយនិងជាមួយនឹងម៉ាឡេស៊ីដែលគាត់ទទួលរងនូវផលប៉ះពាល់ខ្លាំងនៅវិបត្តិ COVID ចំនួននៃអ្នកឆ្លងមានការកើនឡើងគួរឲ្យកត់សម្គាល់ដោយឡែកប្រទេសកម្ពុជាគឺជាប្រទេសដែលទទួលបាននៅការចាក់វ៉ាក់សាំងលឿនជាងគេ
អាចនិយាយថាទី3បន្ទាប់ពីប្រទេសសិង្ហបុរីដែលយើងអាចទទួលបាននៅចំនួននៃការចាក់វ៉ាក់សាំងនឹងច្រើនលើសលប់ដែលក្រោមយន្តការនៃការដឹកនាំរបស់រាជរដ្ឋាភិបាលតាមរយៈសម្ដេចព្រះមហាក្សត្រព្រះតេជោ ហ៊ុនសែនទោះបីជាមានវិបត្តិកូវីដក៏ដោយក៏ប៉ុន្តែទីផ្សារអចលនទ្រព្យនៅក្នុងតំបន់អាស៊ានបើយើងនិយាយអំពីតម្លៃអចលនទ្រព្យជារួមតាមរយៈការជួបប្រជុំតាមរយៈនៅក្នុងការជជែកគ្នាច្រើនយើងមើលឃើញថាតម្លៃអចលនទ្រព្យមិនធ្លាក់ទេទោះបីជានៅក្នុងប្រទេសកម្ពុជានៅក្នុងតំបន់អាស៊ានហើយខ្ញុំក៏មានការពិភាក្សាមួយចំនួននៅសហរដ្ឋអាមេរិកនៅអីក៏មិនមានការធ្លាក់ថ្លៃជារួមដែរតែភាពប្រឈមដែលអាចកើតឡើងគឺចំនួននៃការទិញលក់អចលនទ្រព្យមានការធ្លាក់ចុះដោយសារតែបញ្ហានៃវិបត្តិកូវីដប្រជាជនមួយចំនួនគាត់មិនអាចធ្វើដំណើរទៅបានបណ្ដាប្រទេសមួយចំនួនគាត់ធ្លាក់ច្រើនប្រទេសខ្លះធ្លាក់តិចប៉ុន្តែប្រទេសខ្លះមានការកើនឡើងទៅវិញដូចជានៅតំបន់អាស៊ានភាគច្រើនធ្លាក់សង្កត់គ្រប់ប្រទេសទាំងអស់តាមការចូលរួមពីប្រធានសមាគមទាំងអស់នៅក្នុងតំបន់អាស៊ានទាំង8ប្រទេសដែលក្នុងនាមខ្ញុំជាប្រធានទី2បើនៅសហរដ្ឋអាមេរិកចំនួនការទិញលក់ផ្ទះមានការកើនឡើងក៏ប៉ុន្តែថយចុះទៅវិញនៅការផ្គត់ផ្គង់នៃជួល office ដោយសារតែប្រជាជននៅសហរដ្ឋអាមេរិកភាគច្រើនគាត់ធ្វើការ work from home អញ្ចឹងគាត់យកផ្ទះហ្នឹងធ្វើជាការិយាល័យដូច្នេះគាត់បរិច្ផ្ទះអញ្ចឹងចំនួននៃអ្នកទិញផ្ទះមានការកើនឡើងនៅសហរដ្ឋអាមេរិកតែនៅក្នុងតំបន់អាស៊ានអត់មានការកើនឡើងទេប៉ុន្តែចំនួននៅក្នុងការជួល office ធ្លាក់ចុះច្រើននៅសហរដ្ឋអាមេរិកនេះគឺជាតួលេខដែលយើងទទួលបានការជួបជុំគ្នានៅក្នុងសមាគម NAR ដែលយើងជាដៃគូជាមួយនឹងសមាគមនៅក្នុងសហរដ្ឋអាមេរិកពីទីទៀតយើងមើលឃើញអំពីទីផ្សារអចលនទ្រព្យនៅក្នុងតំបន់អាស៊ានបើយើងនិយាយអាស៊ានទាំងមូលប្រៀបធៀបទៅនឹងអឺរ៉ុបហើយនិងសហរដ្ឋអាមេរិកគេឃើញថាតំបន់អាស៊ានគឺជាតំបន់ថ្មីបង្កើតឡើងថ្មីហើយក៏កំណើនសេដ្ឋកិច្ចនិងប្រជាជនដែលមានជីវភាពនិង GDP ល្អដូច្នេះអ្នកវិនិយោគិនមួយចំនួនបាននឹងកំពុងសម្លឹងមកធ្វើការវិនិយោគនៅក្នុងតំបន់អាស៊ានជាក់ស្ដែងនៅក្នុងឆ្នាំ2020យើងបានធ្វើតាមគេហៅថា investment tour តាមរយៈ e-conference គឺយើងធ្វើចេញពីសហរដ្ឋអាមេរិកទៅថៃហើយនិងទៅម៉ាឡេស៊ីដែលយើងមើលឃើញអំពី tour investment ជា opportunity នៅក្នុងការទិញលក់អចលនទ្រព្យនៅក្នុងពេលនោះអញ្ចឹងខ្ញុំគិតថាចប់ពី COVID បញ្ហាទាំងអស់នេះនឹងត្រូវបានមានការធួជាវិស័យអចលនទ្រព្យទី2បើសិនជាយើងនិយាយដាច់ដោយឡែកនៅក្នុងប្រជាជាតិកម្ពុជាតម្លៃអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជានៅមានតម្លៃធូរថ្លៃនៅឡើយហើយនេះគឺជារឿងពិតដែលយើងប្រៀបធៀបទៅនឹងបណ្ដាប្រទេសនៅជាប់យើងដូចនៅវៀតណាមហើយនិងនៅថៃអញ្ចឹងបើសិនជាតម្លៃអចលនទ្រព្យនៅមានតម្លៃល្អអាចបង្ហាញឲ្យយើងឃើញថាវានៅតែទទួលបាននូវសក្តានុពលខ្ពស់នៅក្នុងការទាក់ទាញអ្នកវិនិយោគិនពីព្រោះគាត់មានឱកាសចំណេញខ្លាំងពីការវិនិយោគទៅលើវិស័យអចលនទ្រព្យជាក់ស្ដែងនៅក្នុងពេលនេះទាំងអ្នកដែលទទួលអ្នកវិនិយោគិននៅក្នុងស្រុកក្តីនៅក្រៅស្រុកក្តីគាត់គ្រាន់តែទិញអចលនទ្រព្យដែលមិនទទួលបាននៅហានិភ័យឧទាហរណ៍តាមរយៈការទិញមានប្លង់មានប្លង់ត្រឹមត្រូវមានអចលនទ្រព្យត្រឹមត្រូវល្អដូច្នេះភាគច្រើនគាត់ទទួលបាននៅប្រាក់ចំណេញពីការវិនិយោគទាំងអស់នោះទោះបីជាការវិនិយោគទាំងអស់នេះគាត់តិចក្តីច្រើនក្តីនៅតែទទួលបាននេះគឺជាភាពល្អបើយើងប្រៀបធៀបទៅនឹងបណ្ដាប្រទេសផ្សេងៗនៅក្នុងតំបន់អាស៊ានគាត់ដែលយើងសិក្សាច្រើនពីប្រទេសគាត់អភិវឌ្ឍរួចទៅហើយទិញមួយចំនួនធំមិនទទួលបាននៅប្រាក់ចំណេញល្អដូចនៅក្នុងប្រជាជាតិកម្ពុជាទេអញ្ចឹងសក្តានុពលនៅក្នុងការវិនិយោគលើវិស័យអចលនទ្រព្យនៅតែល្អសម្រាប់អ្នកវិនិយោគិនជាតិនិងអន្តរជាតិនៅក្នុងប្រជាជាតិកម្ពុជាយើងផងដែរបាទសូមអរគុណបាទអរគុណច្រើនបង President បងរឌីបងដូចនៅមានសំណួរមួយទៀតមែនទេបងជាប់ញូតបងជាប់ញូតបាទសំណួរខ្ញុំចុងក្រោយហ្នឹងទី2ហ្នឹងចង់ជម្រាបសួរថាអ្នកជំនាញសេដ្ឋកិច្ចនៅកម្ពុជាគាត់អះអាងថាកម្ពុជាវាមានតម្លៃអចលនទ្រព្យទាប
តម្លៃអចលនទ្រព្យហ្នឹងទាបបាទទីនៅប្រទេសអាស៊ានហើយវានឹងអាចតាក់ទាញអ្នកវិនិយោគទុនបានច្រើនទៀតបាទហើយតាមរយៈហ្នឹងតើអ្នកជំនាញខាងវិស័យអចលនទ្រព្យគាត់យល់យ៉ាងណាដែរបាទដូចខ្ញុំបានជំរាបជូនពីដើមអញ្ចឹងប្រទេសកម្ពុជានៅមានតម្លៃអចលនទ្រព្យនៅទាបឡើយទេកណាទាបគឺហុចនៅផ្ដល់សក្តានុពលខ្ពស់សម្រាប់តាក់ទងអ្នកវិនិយោគិនមកវិនិយោគទោះបីជាគាត់ទិញដើម្បីវិនិយោគក៏ដោយឬក៏ទិញដើម្បីសាងសង់ជារោងចក្រជាការអភិវឌ្ឍជា development ក៏ដោយគឺគាត់ទទួលបានឱកាសនៃប្រាក់ចំណេញខ្ពស់ដូច្នេះវាបើយើងនិយាយទៅគេហៅថាកូនកំមុំល្អដើម្បីតាក់ទាញអ្នកវិនិយោគមកវិនិយោគនៅក្នុងប្រទេសកម្ពុជាហើយជាក់ស្ដែងអ្នកវិនិយោគរាល់ថ្ងៃនេះចាប់ផ្ដើមសម្លឹងមើលដើម្បីទិញលក់អចលនវត្ថុកម្ពុជាដើម្បីទិញលក់អចលនវត្ថុឡើងវិញហើយបាទសូមអរគុណបាទអរគុណបាទបងសុនស៊ីមានអីចង់បន្ថែមទៀតឬក៏មានបលអីបន្ថែមទៀតទេបងសុនស៊ីបាទសូមអរគុណខ្ញុំគិតថាលោកប្រធានគាត់បានឆ្លើយបោះក្បាយហើយពាក់ព័ន្ធទៅនឹងសំណួរខាងដើម4សំណួរហ្នឹងខ្ញុំចង់បន្ថែមពីគោលបំណងនៃការរៀបចំ ASEAN Congress របស់យើងវិញនៅក្នុងឆ្នាំ2021ហ្នឹងយើងឃើញថាទោះបីជាឆ្នាំមុននៅខាងប្រទេសប្រ៊ុយណេដោយបានលោកស្រីអគ្គលេខាធិការ Susan គាត់បានជម្រាបចឹងថាដោយសារតែការរីករាលដាលនៃជំងឺ Covid ដែលខាងប្រទេសប្រ៊ុយណេមិនអាចរៀបចំធ្វើកិច្ចប្រជុំរបស់អាវ៉ាបានក៏ប៉ុន្តែដោយឡែកនៅពេលដែលប្រធានអាវ៉ាផ្ទេរមកឲ្យកម្ពុជាហើយជាពិសេសលោកប្រធានច្រឹកសុកនីមដែលជាប្រធានសមាគមអាវ៉ាក៏ដូចជា CVEA គាត់មានឆន្ទៈដើម្បីជំរុញធ្វើឲ្យបាននៅកម្មវិធីនេះឡើងហើយកម្មវិធីនេះទៀតសោតវាជាអត្ថប្រយោជន៍រួមរបស់ប្រទេសជាតិយើងមួយក្នុងការតភ្ជាប់បណ្ដាញនៃអ្នកជំនួញបណ្ដាញនៃអ្នកវិជ្ជាជីវៈផ្នែកវិតម្លៃអចលនវត្ថុបណ្ដាញនៃអ្នកដែលគាត់មានអាជីពផ្សេងទៀតដែលមានទំនាក់ទំនងនៅក្នុងវិស័យអចលនវត្ថុដើម្បីឲ្យមានដំណតភ្ជាប់គ្នារវាងអ្នកវិនិយោគក៏ដូចជាអ្នកដែលជា stakeholders នៅក្នុងវិស័យអចលនទ្រព្យទាំងអស់ហ្នឹងចាប់អារម្មណ៍នៅអ្វីដែលកម្ពុជាកំពុងតែខិតខំប្រឹងប្រែងហើយខ្ញុំជឿជាក់ថាអ្វីដែលលោកប្រធាននៅក្នុងអាណត្តិនេះគាត់កំពុងតែស្វែងធ្វើទោះបីជាយើងមិនអាចជាក់ស្ដែងបានក៏យើងជាយើងមានឆន្ទៈនិងកំពុងតែប្រឹងប្រែងដើម្បីឲ្យជំរុញនៅកម្លាំងនៅក្នុងប្រទេសដើម្បីឡើងទៅឆាកតំបន់ក៏ដូចជាឆាកអន្តរជាតិខ្ញុំសម្លឹងឃើញថាមានការចុះឈ្មោះច្រើនមកពីបណ្ដាប្រទេសផ្សេងសូម្បីតែមកពីដូចជាសហរដ្ឋអាមេរិកមកពីចិនមកពីឥណ្ឌាជប៉ុនហើយនិងប្រទេសនៅក្នុងតំបន់អាស៊ានជាច្រើនគេបានចុះបញ្ជីហើយយើងកំពុងតែរៀបចំកម្មវិធី press conference ថ្ងៃនេះឡើងដើម្បីបញ្ជូនសារទៅដល់សាធារណជននៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្នុងសកលលោកដើម្បីឲ្យពួកគាត់ទាញចំណាប់អារម្មណ៍ពួកគាត់ដើម្បីឲ្យចូលរួមនៅក្នុងវេទិកាASEAN Congress របស់យើងហើយកាលណាយើងមានអ្នកចូលរួមកាន់តែច្រើនខ្ញុំជឿថាគេនឹងបានស្គាល់ប្រទេសកម្ពុជាយើងកាន់តែច្រើនជាពិសេសយើងចង់ពំនាំនៅវិស័យអចលនទ្រព្យរបស់យើងទៅថ្នាក់តំបន់ក៏ដូចជាអន្តរជាតិ
បាទនឹងខ្ញុំមានអ្វីដែលខ្ញុំចង់បន្ថែមប៉ុណ្ណឹងមេសាអរគុណច្រើនបាទអរគុណច្រើនបងសុនចិត្តបានរំលឹកម្ដងហើយម្ដងទៀតតើតងជាមួយនឹងទួលនីតិដ៏សំខាន់នេះបាទអញ្ចឹងឃើញបងឈ្មោះវ៉ាន់នេះបងសូមអញ្ជើញមានភាសាបងគឺបងលើកដៃសូមអញ្ជើញបាទជំរាបសួរបងប្រធានហើយជំរាបសួរវិក្កាមទាំងអស់គ្នាខ្ញុំមានសំណួរដែលជាប់ទៅជាមួយនឹងខាងបងប្រធានដែលបានលើកឡើងមកសំណួរទី1គឺវាតកតងទៅជាមួយនឹងទីផ្សាររបស់ប្រទេសកម្ពុជារបស់យើងបងតើនៅក្នុងរយៈពេល1ឆ្នាំឬ2ឆ្នាំខាងមុខឬ3ឆ្នាំខាងមុខតើប្រទេសកម្ពុជារបស់យើងអាចប្រឈមជាមួយនឹងការផ្គត់ផ្គង់វិស័យអចលនទ្រព្យនឹងលើសម្រាប់ការទីផ្សារដែរឬអត់ពីព្រោះឃើញថាសន្ទុះនៃអចលនទ្រព្យនៅក្នុងការអភិវឌ្ឍហ្នឹងវាមានសន្ទុះច្រើនលឿនជាពិសេសនៅខេត្តកំពង់សោមនិងនៅភ្នំពេញភ្ជាប់ទៅមួយសំណួរទៀតដែលបងបានលើកឡើងថានៅរយៈពេលខ្លីខាងមុខនេះប្រទេសរបស់យើងនឹងបើកឲ្យដូចឃើញថារដ្ឋាភិបាលក៏បើកប្រទេសដែរអញ្ចឹងណាបងអញ្ចឹងក្នុងនាមយើងជាអ្នកដែលរកស៊ីអចលនទ្រព្យឬក៏ជាអ្នកទិញអ្នកអភិវឌ្ឍអ្នកងាយលក់តើយើងត្រូវត្រៀមខ្លួនឬក៏ត្រៀមលក្ខណៈបែបណាសម្រាប់នៅឆ្នាំក្រោយបងភ្ជាប់សំណួរមួយទៀតដែរទៅខាង Susan ដែលគាត់ជា President ជា Secretariat នៅខាង AWA There is a question to you Susan regarding to the in the Indonesia you are quite developed you are so developing in the countries so what is a situation or what is the views on Cambodian that we can have a roadmap like Indonesia as a big countriesអរគុណបងច្រើនមកអរគុណតែបងជិះពីស្ថាប័នណាដែរបងនៅខាង Bosba បងខ្ញុំបាននេះមកពីខាង Bosba អូខេអរគុណច្រើនបាទអញ្ចឹងសូមអញ្ជើញបង President បងបាទសូមអរគុណលោកបាននេះមកពីខាង Bosba យើងឃើញថាការផ្គត់ផ្គង់ទៅនឹងផ្ទះសម្បែងទាំងជាលក្ខណៈលំនៅឋានដែលជាផ្ទះល្វែងវិឡាឬក៏ខុនដូមានចំនួនច្រើនចេតការឡើងនៅក្នុងប្រជាជនកម្ពុជាយើងនេះការផ្គត់ផ្គង់នៅបន្តតែមានការផ្គត់ផ្គង់ដល់ពេលថ្ងៃណាមួយវាគង់តែដល់ peak របស់វាទេដល់ចំណុចដែលជា peak event រវាងតម្រូវការនិង supply ទេគឺជាមិនផុតក៏ប៉ុន្តែបើយើងក៏លេខមើលនៅក្នុងស្ថានភាពពេលបច្ចុប្បន្ននេះហេតុអីបានជាយើងនៅតែបន្តការផ្គត់ផ្គង់ហើយនៅតែលក់ដាច់ដោយសារតែបើយើងនិយាយអំពីចំនួន GDP របស់ប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃនេះដែលយើងអាចក្តាប់បានគឺ 15.5 លាននាក់តែចំនួនក្នុងផ្ទះដែលនៅក្នុងរាជធានីភ្នំពេញនិងខេត្តបរសែននោះនិងខេត្តជាសក្តានុពលមានចំនួនភាគច្រើនដូចជានៅរាជធានីភ្នំពេញមានតែជាង1លានក្នុងផ្ទះទេអញ្ចឹងនៅបរសែននោះប្រមាណ10000ក្នុងផ្ទះអញ្ចឹងនៅខេត្តសៀមរាបក៏យើងនិយាយថាអត់ដល់លានកន្លះលានដែរចំនួនក្នុងផ្ទះអញ្ចឹងបើធៀបទៅនឹងចំនួនប្រជាជនហើយនឹងធៀបទៅនឹងចំនួនក្នុងផ្ទះដែលយើងមានយើងនៅខ្វះខាតចំនួនក្នុងផ្ទះច្រើនណាស់អញ្ចឹងហើយបានពេលដែលយើងចាប់ផ្ដើមអភិវឌ្ឍបរិយាអភិវឌ្ឍខុនដូទៅយើងលក់ដាច់ក៏ប៉ុន្តែគ្រាន់តែបរិបទនៅក្នុងការលក់ខុនដូនៅក្នុងប្រជាជនកម្ពុជាគឺជាបរិបទថ្មីដែលទាមទារនៅការផ្ដល់នៅការអប់រំអំពីអត្ថប្រយោជន៍នៃការរស់នៅខុនដូពីព្រោះថាប្រជាជនកម្ពុជាយើងមានវប្បធម៌មួយគឺគាត់ចង់រស់នៅផ្ទះជាប់នឹងដីជាពិសេសផ្ទះល្វែងឬក៏វិឡាតែមានលបងធំដែលជាវប្បធម៌ចាស់ដូនតាយើងមកដោយឡែកការរស់នៅខុនដូគឺជាទស្សនៈនឹងការរៀបចំការរស់នៅតាមបែបផែនថ្មីអញ្ចឹងសម្រាប់ចាស់គាត់អត់សូវចង់ទៅរស់នៅប្រភេទជាខុនដូទេគាត់ចង់រស់នៅតែផ្ទះនឹងឯងតែសម្រាប់យើងមើលឃើញប្រទេសកម្ពុជាគឺជាប្រទេសមួយនៅក្នុងតំបន់អាស៊ានយើងបាននឹងកំពុងបើកឱកាសចំហជើងមេឃទាំងពាក់ព័ន្ធបញ្ហាសេដ្ឋកិច្ចហើយនិងការធ្វើដំណើរដូច្នេះយើងត្រូវការបំពេញនៅតម្រូវការរបស់ប្រជាជននៅក្នុងស្រុកនិងនៅក្រៅស្រុកអញ្ចឹងហើយទើបឲ្យមានការកសាងនៅខុនដូយ៉ាងច្រើនការកសាងនៅខុនដូយើងបែងចែកការងារជាពីរសម្រាប់ប្រជាជនដែលរស់នៅដោយផ្ទាល់ហើយនិងសម្រាប់ធ្វើការជួលឬក៏ការផ្គត់ផ្គង់ទៅដល់វិស័យទេសចរពីព្រោះថានៅបណ្ដាប្រទេសជឿនលឿនខុនដូនិងអូតែលគឺជាគេហៅថាកសាងដើម្បីផ្គត់ផ្គង់ទៅនឹងវិស័យទេសចរដូចយើងមើលឃើញថាវិស័យទេសចរនៅក្នុងប្រជាជនកម្ពុជាយើងមាន
តាមទូរលេខនៃក្រសួងទេសចរមានរហូតកាលពីមុនកូវីដមានរហូតទៅ3ទៅ4លាននាក់ដូច្នេះចំនួនបន្ទប់ទាំងអស់នេះគឺត្រូវការអញ្ចឹងសរុបជារួមមកដល់ពេលនេះការផ្គត់ផ្គង់មិនទាន់ដល់ជាចំណុចដែលយើងគួរបារម្ភនៅឡើយទេប៉ុន្តែហាក់ប្រហែលជាដល់ឆ្នាំណាមួយវានឹងទទួលបាននៅការប្រយ័ត្ននៅពេលណាដែលការផ្គត់ផ្គង់ច្រើនតម្រូវការតិចដូច្នេះខ្ញុំគិតថាអ្នកវិនិយោគិនរបស់យើងគាត់នឹងចាប់ផ្ដើមពិភាក្សាពីបញ្ហានេះហើយបានក្នុងពេលអនាគតមួយទៀតសម្រាប់យន្តការនៅក្នុងការអភិវឌ្ឍនៃវិស័យអចលនទ្រព្យយើងអាចសម្លឹងមើលឃើញថានៅក្នុងឱកាសមួយឆ្នាំឬក៏2ឆ្នាំទៀតនៅតែហុចនៅសក្តានុពលខ្ពស់សម្រាប់ប្រជាជនកម្ពុជានិងបណ្ដាសមាជិករបស់យើងនៅក្នុងសមាគមអាស៊ាននឹងផងដែរបាទនៅក្នុងលក្ខខណ្ឌនៅក្នុងពេលនេះភាគច្រើននៃចំនួនប្រជាជនរបស់ពួកយើងគាត់បានធ្វើការតាក់ទាញអ្នកវិនិយោគិនឲ្យមកវិនិយោគនៅក្នុងស្រុកប៉ុន្តែបើសិនជារយៈពេល3ទៅ5ឆ្នាំទៀតខ្ញុំមើលឃើញអំពីសក្តានុពលរបស់ប្រជាជនកម្ពុជានឹងទៅវិនិយោគនៅក្រៅស្រុកម្ដងដូច្នេះនៅក្នុងប្រទេសតំបន់អាស៊ាននឹងមានការវិនិយោគទៅមករវាងប្រទេសកម្ពុជាទៅឥណ្ឌូនេស៊ីពីឥណ្ឌូនេស៊ីមកកម្ពុជាពីកម្ពុជាទៅថៃទៅពីកម្ពុជាទៅវៀតណាមពីកម្ពុជាទៅឡាវផ្សេងៗទៀតដែលគេហៅថាការវិនិយោគនៅក្នុងតំបន់ភូមិសាស្ត្រជាតំបន់អាស៊ានផងដែរបាទខ្ញុំមានប៉ុណ្ណឹងលោកវ៉ានីសូមអរគុណហើយបើមានអីចាំបន្ថែមតទៀតបាទបាទអរគុណច្រើនបង President បាទអញ្ចឹងSusan, Madam Susan, Mr. Wandi from Bosba, he has a question for you. Thank you. Sorry, Mr. Fani, can you repeat your question? I missed the last sentence. And yes, Susan, there is a question regarding to the country because you are from the Indonesia. As you know, that Indonesia is quite big countries. And you are very good at developing on the real estate. So what is your view in Cambodian like us? Show what is the roadmap that we should do. And as maybe as a sell agencies or a developer in Cambodian, what are we going to do or any roadmap suggestions? Okay. Yes. If you see the development in Indonesia, there is certain period when we are having a booming in the development and then slowing down and then booming again. If I observe this condition, usually it's related to the support of the government. I mean, this is the when. And also the political situation within one country. When the regulation, when the government is support the investor and also support the developer, so it will bring a lot of investor from other country to come and also to invest on the development itself, you know. And also the most important thing is the political situation and also if the one country is safe and also the regulation support and also there is no certain policy that push back all the the developer and all the investor. I think the development is going to be very smooth, you know. And also that one thing that in Indonesia is also on the central bank about the down payment on property transaction. So if the government and the central bank support
give the I mean relaxation on the down payment, so it will also increase the demand and then push the people and encourage the people to do the investment in a property in the real estate sector. But once the real estate sector become hit and also become booming, you know, the negative effect is people buy too much, and also is it makes oversupply, and it's also decreasing the pricing. And to avoid this, usually the government also try to hold the transaction by giving the some regulation, like the lowering the down payment of the real estate sector. And this in general, the way that our government do to save, to create the safe condition and safe environment for all the to all the developer and also investor. Once again, it's number one is the regulation, and also give the relaxation in some regulation. We always, actually our government is always compare it also with the other country. Otherwise, like with the Malaysia, with the Thailand, or even the Australia, there are a lot of opportunities of investment in other country, and also do the advertising and marketing in Indonesia. So if other country more attractive than Indonesia itself, you know, so people is willing to spend their money in other country rather than in Indonesia. So if I think in to increase and to develop the demand back to the how to make the investment in our country more attractive than the investment in other country, and support from the government to make for us to make it easier to buy and to invest in a property, not only to our local people, but also to a foreigner who want to invest in Indonesia. Thank you, Susan. Okay, bà, ở cùng chán, ta bong phố Nam Miền, sầm đuôi xe, ở đây xe như thế, nơi đã xá phim chụp bám. Susan bong. Okay. ខ្ញុំលៀបភីខ្ញុំនៅជាមួយបងម៉ាណាខាង construction property ខ្ញុំចង់សួរសំណួរបន្តពីបងម៉ាណាតែគាត់សួរថាឆ្នាំ 2022 ហ្នឹងខាងវាគ្មិនយើងប្រាប់ថាក្រោយចូលឆ្នាំចិនទីផ្សារចលនាទ្រព្យកម្ពុជានឹងមានសន្ទុះឡើងជាងមុនតើអាចព្យាករណ៍បានទេថាប្រហែលជាប្រមាណភាគរយដែរសំណួរទី1ហើយសំណួរទី2ហ្នឹងដែរឆ្នាំ 2022 ហ្នឹងបើចង់វិនិយោគអចលនទ្រព្យនៅកម្ពុជាហ្នឹងតើគួរវិនិយោគលើអ្វីកន្លែងណាទើបល្អឬមិនគួរតែវិនិយោគទេបាទហើយសំណួរទី3គឺតើអាវ៉ាហ្នឹងមានផែនការចង់ធ្វើឲ្យភ្នាក់ងារអចលនទ្រព្យជាសមាជិកទាំងអស់ហ្នឹងខ្លាចជាស្តង់ដារតែមួយអត់មានន័យថាយើងបានសញ្ញាបត្រហើយក៏វិញ្ញាបនបត្រចេញពីប្រទេសមួយហើយភ្នាក់ងារអចលនទ្រព្យរបស់យើងនឹងគឺអាចទៅធ្វើការបានទាំង10ប្រទេសក្នុងអាស៊ានតើអាវ៉ាមានផែនការចង់ធ្វើលើគោលនយោបាយហ្នឹងអត់បាទអស់សំណួរឲ្យបង3អូខេអរគុណលៀបភីសំណួរទៅដល់ពេលក្នុងរូបណាដែរសំណួរទី1និងទី2សួរទៅបងច័ន្ទសុងៀមនិងបងសនសៀបសំណួរទី3ខ្ញុំសូមសួរទៅម៉ាដាមស៊ូសានអរគុណច្រើនបងអូខេបាទអរគុណច្រើនលៀបភីអញ្ចឹងបង President បងសូមអញ្ជើញបងបាទសូមអរគុណសុភីដែលបានសួរនៅសំណួរយើងឃើញថាការព្យាករណ៍
នៅក្នុងឆ្នាំ2022កំណើននៃអ្នកវិនិយោគិនចូលនៅក្នុងប្រជាជាតិកម្ពុជាបើសិនជាតាមគោលនយោបាយនៃការបត់ផ្សោតដែលយើងមើលឃើញដោយសារប្រទេសកម្ពុជាយើងបិទទីផ្សារមួយរយៈរួចទៅហើយអញ្ចឹងរយៈពេល4ខែនេះទៅរហូតដល់ចូលឆ្នាំចិនយើងមើលឃើញវប្បធម៌ប្រពៃណីជនជាតិចិនពីច្រើនតតអ្នកដែលរវល់ខ្លាំងបានគាត់មកក្នុងប្រជាជាតិកម្ពុជាហើយបើអ្នកដែលល្មមទេគាត់នឹងចាប់ផ្ដើមចាំឱកាសទៅចូលឆ្នាំចិនរួចហើយអញ្ចឹងនៅក្នុងឆ្នាំ2022ដែលយើងបានទៅចែកគ្នាជាគោលសម្រាប់ខ្ញុំបើយើងគិតចេញជាភាគរយចំនួននៃអ្នកដែលចាប់ផ្ដើមមកវិនិយោគិននៅក្នុងប្រជាជាតិកម្ពុជាខ្ញុំគិតថាក្នុងដើមឆ្នាំ2022យ៉ាងហោចណាស់ក៏បាន30-40% ដែរនៃអ្នកវិនិយោគិនបរទេសដែលចូលមកវិនិយោគនៅក្នុងប្រជាជាតិកម្ពុជាបើសិនជាយើងនេះជាសំណួរទី1តាមការព្យាករណ៍សំណួរទី2វិនិយោគនៅទីណាបាទបើសិនជាយើងពាក់ព័ន្ធជាមួយនឹងការវិនិយោគនៅក្នុងប្រជាជាតិកម្ពុជាយើងភាគច្រើនយើងត្រូវមើលសម្លឹងមើលឱកាសនៅក្នុងការវិនិយោគមុននឹងចាប់ផ្ដើមឆ្លើយនៅសំណួរនេះខ្ញុំចង់ជូននៅសំណួរជាបងប្អូនថាបើយើងវិនិយោគយើងត្រូវដឹងអំពីសមត្ថភាពនិងលទ្ធភាពខ្លួនឯងឬក៏យើងនិយាយថាខ្លួនយើងជានរណាលទ្ធភាពយើងនឹងអាចមានទុនធំឬក៏តិចនៅក្នុងការវិនិយោគហើយបន្តទៀតការប្រើប្រាស់ជាសាច់ប្រាក់ឬក៏យើងកម្ចីពីធនាគារបើសិនជាយើងមានសាច់ប្រាក់សុទ្ធខ្ញុំលើកទឹកចិត្តឲ្យបងប្អូនជាអ្នកវិនិយោគិនជាបុគ្គលហ្នឹងអញ្ជើញទៅវិនិយោគជារាជធានីភ្នំពេញទៅក្បាត់ក្រុងទី3ទី4យើងទិញតែមួយរយៈទៅយើងទទួលបាននៅប្រាក់ចំណូលគួរឲ្យកត់សម្គាល់ហើយទី1បើយើងមានលទ្ធភាពកាន់តែល្អយើងទិញដីនៅជាយក្រុងឬក៏ក្នុងគៀកក្រុងហ្នឹងដូចម្ដុំភ្នំពេញថ្មីខណ្ឌសែនសុខអីប៉ុន្តែឥឡូវក៏ដល់ទៅ70-80 ម៉ឺនហើយមកប្លង់ណាអញ្ចឹងរៀងច្រើនបន្តិចយើងអាចទទួលបាននៅប្រាក់ចំណេញគួរសមដែរនៅក្នុងហ្នឹងទី2ទៀតបើសិនជាយើងមានដើមទុនតិចយើងមើលអំពីសក្តានុពលនៃការវិវត្តដូចជានៅខេត្តកំពង់ស្ពឺហើយយើងនៅតាមផ្នែកខ្លះនៃក្បាត់ក្រុងទី4ដែលចេញមានកាន់ខេត្តកំពង់ស្ពឺតាកែវហើយនឹងផ្នែកខ្លះនៃព្រៃវែងអញ្ចឹងយើងអាចមើលតំបន់ទាំងអស់ហ្នឹងដើម្បីធ្វើការវិវត្តរយៈពេលយូរនេះគឺជាទស្សនៈដែលខ្ញុំមើលឃើញហើយបើសិនជាយើងប្រើប្រាស់ហិរញ្ញប្បទានចេញពីធនាគារខ្ញុំលើកទឹកចិត្តឲ្យយើងវិនិយោគទៅលើផ្ទះឬក៏ខុនដូដោយសារតែផ្ទះនិងខុនដូទទួលបាននៅលំហូរសាច់ប្រាក់ប្រចាំខែបើសិនយើងអត់នៅយើងអាចជួលឲ្យគេវិញបានយើងមិនមានហានិភ័យធំនៅក្នុងការប្រឈមកុំឲ្យការវិនិយោគលើវិស័យអចលនទ្រព្យវាគឺជារឿងដែលយើងធ្ងន់ធ្ងរលំបាកដើម្បីទៅដោះស្រាយបញ្ហាជីវភាពនៅយើងស្តាតទៅការវិនិយោគលើកទី1អញ្ចឹងវិនិយោគទៅលើខុនដូជួលបានថ្លៃតែតម្លៃនៃខុនដូមិនងាយលក់បានថ្លៃទេប៉ុន្តែលំហូរសាច់ប្រាក់គឺល្អទី2យើងអាចទិញផ្ទះឡើងថ្លៃបានដែរប៉ុន្តែចំនួនជួលវាតិចដូច្នេះយើងអាចមើល leverage ដើម្បីបម្រើធនធានរបស់ពួកយើងនៅក្នុង2លក្ខខណ្ឌនេះជាគោលដែលខ្ញុំលើកទឹកចិត្តឲ្យអ្នកវិនិយោគិនដំបូងគេប៉ុន្តែបើយើងវិនិយោគរាល់ថ្ងៃហើយយើងដឹងរឿងហើយអត់លំបាកទេសំខាន់តែយើងប្រើប្រាស់ធនធានហិរញ្ញវត្ថុតែប៉ុណ្ណឹងឯងបាទសូមអរគុណលោកលាពីបាទអរគុណច្រើនបាទលោកអញ្ចឹងខ្ញុំមានសំណួរទី3 Madam Susan Lepi from Property and Construction he would like to ask whether AVA have any mechanism to make all Asian as a one standard. I mean, all Asian member from CVEA, member from Association of Vietnam, Thailand, and each of our country it is equal. I mean, the value. I mean, the value of a certification or verification or standard. It can be one standard. Okay, thank you. One of the objective having a governing council, so we have an aim to that direction, you know, to have one standard to be used among the ASEAN country. But the problem is
the association can have the standard, but some country have involvement also from the government sector as our supervisor, and some country have allowed on a valuation standards. So it's going to be difficult actually to implement one standard to be used among all countries in ASEAN. So at this moment, what we are going to, one of our aim is to have one guidelines in evaluation. I mean, not as a standard of evaluation that has to be followed and applied to all the country, but one guideline in evaluation, and also the understanding that every country can do the evaluation in each other country, but will use. It doesn't have. It doesn't mean that if one valuer from Cambodia can do the valuation for the Indonesian property and will be used in Indonesian country. I think it's not, the understanding is not like that. It is more on if one valuer in one country want to do the valuation in one country and to be used in their country, is still acceptable using by their own standard. But if one valuer want to do the valuation and to be used by valuer in the target country, it has to be signed also and work together in a one valuer in those target country. As the valuation standard, more of the ASEAN country member is referred to the standard that published by IVSC, International Values Standard Committee, and also by the RICS, Red Code from the UK. So at this moment, this become one of the guidance for all the members of the AFA. So yes, we are going to talk and to discuss about the possibility of the standard that can be used for among the country in ASEAN. But at this moment, it's still difficult to have one standard to be used because each country already have some law to be implemented for the valuation. I hope it's answered your question. Okay, thank you so much, Susan, Madam Susan. Lipi, you have any question? No, it's fine. Thank you. Yes, you answer my question. Thank you. Thank you so much. Thank you so much. Okay, មានសំណួរអីផ្សេងទៀតទេបងប្អូនអាសាបងនេះជួបនៅរក្សាពីវិទ្យុបារាំងមានសំណួរអីក៏មានបងមានបាទសូមជឿបាទសំណួរដំបូងរបស់ខ្ញុំចង់ទៅបងចែកស្នីដោយដែលបានមើលបទបង្ហាញមុនហ្នឹងគឺថាកម្ពុជាបានក្លាយជាសមាជិក AVA តាំងពីឆ្នាំ2009មកដូច្នេះខ្ញុំចង់ដឹងថាតាំងពីឆ្នាំ2009រហូតដល់2021នេះAVA ហើយ CVEA បានជួយនឹងធ្វើការវិភាគលើវិស័យចលនាវត្ថុបងអាចរៀបរាប់ឲ្យសង្ខេបបន្តិចចំណុចនេះទៅហើយសំណួរមួយទៀតរបស់ខ្ញុំចង់ទៅបងសុកនីមដែរដោយសារតែខ្ញុំធ្លាប់សម្ភាសខាងអ្នកជំនាញអចលនវត្ថុមួយចំនួនដែរគាត់លើកឡើងអំពីការលក់ដូរអចលនវត្ថុនៅកម្ពុជាវាតម្រូវឲ្យមានការបង់ពន្ធ 20% ក្រោយបានចំណូលរួចជូនទៅរដ្ឋកន្លែងនេះអាចជាឧបសគ្គសម្រាប់អ្នកដែលរកស៊ីក្នុងវិស័យអចលនវត្ថុនៅកម្ពុជានៅពេលបច្ចុប្បន្នទេហើយទៅអនាគតកម្ពុជាគួរតែកាត់បន្ថយការយកពន្ធ 20% នេះដែរទេបើតាមបងយើងឃើញដែរមានពីរសំណួរហ្នឹងបាទអរគុណបាទអរគុណច្រើននៅរក្សាបង President បងសុំជិញបាទសូមអរគុណរក្សាយើងមើលឃើញថាតាំងពីឆ្នាំ2009
9មកដល់ពេលបច្ចុប្បន្ននេះសមាគមអ្នកវិតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជានិងសមាគមអាល់វ៉ាបានធ្វើការងារជាមួយគ្នាយ៉ាងសស្រាក់សស្រាំតាមរយៈយន្តការនៃការចូលរួមនៅកិច្ចប្រជុំនៅតាមបណ្ដាប្រទេសផ្សេងៗទៀតការធ្វើជាប្រធានសមាគមអាស៊ានគឺជាការផ្លាស់ប្ដូរវេនគ្នាពីប្រទេសមួយទៅកាន់ប្រទេសមួយផ្សេងទៀតប្រទេសកម្ពុជាបានធ្វើជាម្ចាស់ផ្ទះលើកទី2នៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះពីឆ្នាំ2009មកដល់ឥឡូវយើងទទួលបាននៅកិច្ចប្រជុំធ្វើជាម្ចាស់ផ្ទះចំនួន2ដងនិងធ្វើជាប្រធានអាស៊ានសម្រាប់ការចូលរួមជាមួយនឹងសមាគមអាល់វ៉ាយើងបានធ្វើការរួមគ្នាជាមួយនឹងរវាងសមាគម CVEA និងសមាគមអាល់វ៉ាដែលបានផ្ដល់ឱកាសឲ្យសមាជិករបស់ពួកយើងអាចធ្វើការរៀនសូត្រពីគ្នាទៅវិញទៅមកទី2យើងមើលឃើញថាសមាគមនេះបានជួយពង្រឹងនៅក្នុងស្ថាប័នផ្សេងគ្នានៅក្នុងប្រទេសដូចជាការចូលរួមในការផ្ដល់នៅសេវាវិតម្លៃនៅក្នុងប្រទេសរបស់ពួកគាត់ដើម្បីអាចទទួលបាននៅការគ្រប់គ្រងនៅក្នុងប្រទេសនេះហើយទទួលបាននៅវិតម្លៃមួយដែលអាចសមស្របនឹងទទួលយកបានទាំងអស់គ្នានេះគឺជាបញ្ហាចម្បងនៃការដើរតួនាទីយ៉ាងសំខាន់ជាផ្នែកជាចំណុចរបស់ធនាគារជាតិនៅក្នុងបណ្ដាប្រទេសនីមួយៗជាផ្នែកជាចំហរបស់អ្នកវិនិយោគិនដែលមុននឹងចាប់ផ្ដើមធ្វើការទិញលក់ក្រុមហ៊ុនឬក៏ជាទ្រព្យសកម្មផ្សេងទៀតដែលរងនឹងការវិតម្លៃដោយភ្នាក់ងារវិតម្លៃនៅក្នុងប្រជាជាតិកម្ពុជាឬក៏នៅក្នុងតំបន់អាស៊ាននេះទី1ចូលដល់សំណួរទី2ពាក់ព័ន្ធជាមួយនឹង property and tech ក្នុងនាមជាប្រធានសមាគមCVEA ខ្ញុំបានចូលរួមជាមួយនឹងសមាគម2ផ្សេងទៀតគឺសមាគមអ្នកសាងសង់ហើយនិងសមាគមអ្នកអភិវឌ្ឍលំនៅឋានបានចូលរួមធ្វើការងារជាមួយគ្នាតាមរយៈកិច្ចប្រជុំចង្អៀតដែលបានរៀបចំស្នើសុំទៅរាជរដ្ឋាភិបាលដើម្បីពន្យាពេលនៅក្នុងការអនុវត្តនៅ property and tech 20% ហើយក៏ទទួលបាននៅការគ្រប់គ្រងពីរាជរដ្ឋាភិបាលដោយមានការពន្យារយៈពេល1ឆ្នាំផងដែរបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ានដូចជានៅសិង្ហបុរីដូចជានៅម៉ាឡេគេបានអនុវត្តរួចទៅហើយអំពីបញ្ហានៃ property and tech មានន័យថានៅពេលណាដែលយើងទិញអចលនទ្រព្យទៅពេលដែលលក់ទៅវិញគឺគេនឹងឆាចអំពីលុយចំណេញអំពីការទិញលក់អចលនវត្ថុទាំងអស់នេះមានដូចជាភាគច្រើនអនុវត្តច្រើននៅសិង្ហបុរីនិងម៉ាឡេនៅក្នុងពេលបច្ចុប្បន្នខ្ញុំគិតថាប្រទេសកម្ពុជាចង់មិនចង់គង់តែមានការឆាចនៅសេវាកម្មទាំងអស់នេះទេហើយរងនៅផលប៉ះពាល់នេះគឺវាអាចខ្លះដែរមិនមែនថាมันអាចទេវាជាការចំណាយមួយដែលរាជរដ្ឋាភិបាលក៏ដកចេញពីអ្នកវិនិយោគិនពេលណាដែលទទួលបាននៅប្រាក់ចំណេញពីវិស័យអចលនទ្រព្យគឺរាជរដ្ឋាភិបាលនឹងដក 20% ដូច្នេះភាពតម្លៃនៅក្នុងការទិញលក់ commission អីផ្សេងៗនឹងត្រូវបានប្រកាសជាផ្លូវការផ្សេងទៀតទៅលើយន្តការនៃការគ្រប់គ្រងពីការយកពន្ធ 20% នៃ property and tech បាទសូមអរគុណបាទបងសូមថែមបន្តិចដោយសារតែ property and tech 20% នេះបើតាមខ្ញុំដឹងដូចជាចាប់អនុវត្តពីខែ1ឆ្នាំ2022ទៅត្រូវអីបងបាទចាប់ផ្ដើមអនុវត្តដោយសារឆ្នាំ2021យើងបានសុំគាត់ដើម្បីសុំពជាបាទសុំពជាហើយយន្តការមកដល់ពេលនេះយើងមិនទាន់មានឃើញជាការអនុវត្តអីយ៉ាងម៉េចមកជាផ្លូវការពីរាជរដ្ឋាភិបាលនៅឡើយទេបាទតែយ៉ាងណាដូចដែលយើងដឹងថាវិស័យអចលនទ្រព្យមិនទាន់មានសន្ទុះខ្លាំងពេកទេដោយសារនៅក្នុង COVID-19 មករយៈកាលចុងក្រោយនេះដូច្នេះពី2022ទៅចាប់ពេលដែលយើងកំពុងតែស្ដារសេដ្ឋកិច្ចឡើងវិញហើយវិស័យអចលនទ្រព្យក៏ត្រូវការស្ដារឡើងវិញដែរតើសមស្របដែរទេមើលទៅដែល2022រដ្ឋាភិបាលចាប់បានត្រូវគិតគូរយកពន្ធ 20% នេះឬក៏ទុកពេលឲ្យកន្លះឆ្នាំឬក៏មួយឆ្នាំទៅមុខបន្តទៀតបាទខ្ញុំគិតថាជាសិទ្ធិឯកតោភាគីរបស់រាជរដ្ឋាភិបាលនៅក្នុងការអនុវត្តឬមិនអនុវត្តអាស្រ័យទៅលើការសម្លឹងមើលឱកាសនិងទីផ្សារនៅក្នុងប្រជាជាតិកម្ពុជាប៉ុន្តែខ្ញុំគិតថាប្រហែលជាមិនទាន់អនុវត្តទេ
តែយើងពិបាកនឹងឆ្លើយសំណួរនេះណាដោយសារតែបើសិនជាមានការពិវត្តយើងនឹងពិភាក្សាគ្នារវាង3សមាគមឡើងវិញម្ដងទៀតខ្ញុំសូមសួរបន្ថែមពីលើសំណួរនឹងបន្តិចតកតងនឹងពន្ធ 20% ហ្នឹងតាមពិតរដ្ឋាភិបាលក៏គាត់លើកលែងពន្ធអចលនទ្រព្យតម្លៃទាបជាង 70000 ណាតើតាមដែលប្រកាសលើកមុនហ្នឹងគឺត្រឹមខែ 12 ឆ្នាំ 2021 ហ្នឹងតើមើលទៅមានឱកាសបន្តទៅមួយឆ្នាំទៅមុខទៀតទេព្រោះវាជាគណៈពន្ធដែលជួយឲ្យប្រជាជនទិញអចលនទ្រព្យច្រើនជាងមុនដូចគ្នាអញ្ចឹងតកតងគ្នាអញ្ចឹងខ្ញុំសូមសួរបន្ថែមមកទៅអរគុណច្រើនបាទលោកសុភីពាក់ព័ន្ធជាមួយនឹងយន្តការទាំងអស់នេះគឺយើងធ្វើជាកិច្ចប្រជុំចង្អៀតដាច់ដោយឡែកមួយដែលយើងពិបាកនឹងធ្វើការសន្និដ្ឋានជាមួយតើយើងស្នើសុំហើយបើមានជាផ្លូវការយើងនឹងជំរាបជូនទៅពេលក្រោយប៉ុន្តែមកដល់ពេលនេះពេលវេលាក៏មិនទាន់ដល់ដែរហើយយើងក៏មិនទាន់មានយន្តការដើម្បីរៀបចំកិច្ចប្រជុំចង្អៀតព្រោះយើងនៅសល់ពេលប្រហែលជា4 ទៅ 5 ខែទៀតអញ្ចឹង4 ខែទៀតណា3 ទៅ 4 ខែទៀតបាទអរគុណដោយសារយើងនឹងបញ្ចប់នៅម៉ោង 11:30 នាទីអញ្ចឹងស្មានអញ្ញាតមួយសំណួរចុងក្រោយទៅចុះបងប្អូនសូមអញ្ជើញមកសួស្តីបងបាទសួស្តីសេនិច AMS ចាបងខ្ញុំសេនិចពី AMS ហើយខ្ញុំមានមកសំណួរតាក់ទងជាមួយនឹងអ្វីដែលបងប្រធាននិយាយមុនហ្នឹងពីការវិនិយោគដោយប្រើប្រាស់ឥណទានធនាគារទៅលើផ្ទះជាពិសេសខុនដូដោយបងប្រធានលើកឡើងថាការវិនិយោគទៅលើខុនដូគឺមានលក្ខណៈល្អជាងផ្ទះហ្នឹងបើសិនខ្ញុំស្ដាប់មិនខុសទេឡើយហ្នឹងបងមួយទៀតបងក៏បានលើកឡើងថាខុនដូគឺអត់សូវជាពេញនិយមមកទេនៅកម្ពុជាអញ្ចឹងបើតាមទស្សនៈរបស់បងប្រធានតើបងយល់ថាតើវិស័យខុនដូនៅកម្ពុជាហ្នឹងគួរតែមានការអភិវឌ្ឍយ៉ាងម៉េចទៅអរគុណច្រើនបាទសូមអរគុណសេនិចការប្រើប្រាស់ហេរ៉ាញ់បទានគឺជាចំណុចមួយដែលយើងត្រូវយកចិត្តទុកដាក់អ្វីដែលខ្ញុំផ្ដល់ជូនជាយោបល់នៅក្នុងការវិនិយោគដែលចូលប្រើប្រាស់ឥណទានពីព្រោះការប្រើប្រាស់ឥណទានគឺយើងនឹងត្រូវសងត្រឡប់ជាប្រចាំខែឬប្រចាំឆ្នាំអញ្ចឹងបើសិនជាយើងប្រើប្រាស់ធនធានទាំងអស់នេះទៅលើវិនិយោគទៅលើដីភាគច្រើនដីពិបាកនឹងធ្វើការជួលឲ្យបានណាអញ្ចឹងពេលណាដែលយើងវិនិយោគអស់ទៅធ្វើឲ្យបញ្ហាប្រឈមនៃបញ្ហាការចរន្តសាច់ប្រាក់ដើម្បីទូទាត់ត្រឡប់ទៅកាន់ធនាគារក៏ប៉ុន្តែបើសិនយើងវិនិយោគទៅលើខុនដូនៅក្នុងពេលបច្ចុប្បន្ននេះខុនដូបាននឹងកំពុងធ្វើការអភិវឌ្ឍខ្លួនបន្តិចម្ដងដើម្បីបម្រើនៅសេចក្តីត្រូវការរបស់ប្រជាជននៅក្នុងស្រុកទោះបីជាយើងត្រូវការពេលក៏ដោយបណ្ដាប្រទេសផ្សេងទៀតនៅក្នុងតំបន់អាស៊ាននិងនៅលើពិភពលោកក៏យើងត្រូវការពេលដើម្បីអប់រំប្រជាជនឲ្យយល់អំពីអត្ថប្រយោជន៍នៃការប្រើប្រាស់ខុនដូដែរពីព្រោះថាចំនួនមុនចាស់គាត់ចូលចិត្តរស់នៅផ្ទះជាប់នឹងដីការរស់នៅខុនដូភាគច្រើនមានអត្ថប្រយោជន៍ច្រើនតាមរយៈទី1គាត់មាន compound នៃអ្នកដែលមានជីវភាពគាត់នឹងប្រហាក់ប្រហែលគាត់ទី1ទី2ទៀតបរិយាកាសនៅក្នុងការរស់នៅខុនដូមានបរិយាកាសល្អមានទីធ្លាមានអាងហែលទឹកមានកន្លែងហាត់ប្រាណ gym តែយើងអាចហាត់ប្រាណពេលយប់ក៏បានពេលថ្ងៃក៏បានដើរនៅជុំវិញបរិយាកាសនៅខុនដូនេះគឺជាភាពស្នុកសុខស្រួលនៅក្នុងការរស់នៅក្នុងវិស័យខុនដូនៅក្នុងខុនដូក៏ប៉ុន្តែយើងមើលឃើញទាំងអស់នេះទទួលបាននូវការគ្រប់គ្រងខ្លាំងពីចំនួនប្រជាជនយើងពីអាយុភាគច្រើនចាប់ពី25ឆ្នាំរហូតដល់45ឆ្នាំគាត់គ្រប់គ្រងនៅក្នុងការប្រើប្រាស់ឬក៏រស់នៅក្នុងខុនដូតែចាស់ក៏អត់សូវប្រើទេដោយឡែកបើសិនជាយើងមើលនៅក្នុងវិស័យខុនដូមួយបន្ទប់គេគាត់ជួលបាន5ទៅ700ពីបន្ទប់គេគាត់អាចជួលពី700ទៅ900 3បន្ទប់គេគាត់អាចជួលពី800ដល់1200តាមទីតាំងតាមចំនួនសម្ភារៈដែលគាត់កើតមានអញ្ចឹងបើសិនជាគាត់ទិញខុនដូមួយដែលមានតម្លៃ 150,000 ហើយបើគាត់ជួលបាន 1000 ទៅ 1200 ដូច្នេះលំហូរនៃការបង់ប្រាក់ប្រចាំខែរបស់ពួកគាត់នៅសល់លុយខ្លះហើយអាចទទួលបាននៅជីវភាពល្អដោយសារគាត់វិនិយោគ 20% តិចទេនៅក្នុងការប្រើប្រាស់នៅក្នុងពេលបច្ចុប្បន្ន 2 ឬក៏ 30000
ហើយគាត់ចំណូលបានប្រចាំខែអញ្ចឹងគាត់អាចរយៈពេលយូរទៅគាត់នឹងទទួលបាននៅខុនដូមួយហើយគាត់លក់ខុនដូនោះចេញគាត់នឹងទទួលបានចំណូលពីការវិនិយោគខ្ពស់ដោយឡែកសម្រាប់ផ្ទះបើសិនជាបងប្អូនដែលគាត់ចាប់ផ្ដើមទិញផ្ទះដែលរួចជាស្រេចគាត់ចាប់ផ្ដើមទិញហើយគាត់ដាក់ជួលឡើងវិញដូច្នេះគាត់មានលំហូរសាច់ប្រាក់ប្រចាំខែអញ្ចឹងយន្តការទាំងអស់នេះគឺសម្រាប់ដែលអ្នកវិនិយោគិនថ្មីដែលគាត់ចង់រកស៊ីនៅក្នុងវិស័យអចលនទ្រព្យគាត់ចាប់ផ្ដើមពីចំណុចហ្នឹងទៅគាត់នឹងទទួលបាននៅភាពរឹងមាំនៃហិរញ្ញវត្ថុជាលក្ខណៈគ្រួសារផ្ទាល់ខ្លួនបើសិនជាយើងទៅ invest ធំដូចគេអ្នកដែលមានលុយទៅហើយអាហ្នឹងយើងអត់និយាយខ្ញុំនិយាយអំពីរបៀបអ្នកដែល start up អ្នកដែលជាបុគ្គលធ្វើការនៅក្នុងផ្នែកផ្សេងក៏តែគាត់នៅតែមានឱកាសដើម្បីធ្វើការវិនិយោគទៅលើវិស័យអចលនទ្រព្យហើយទទួលបាននូវប្រាក់ចំណេញពីព្រោះថាវិស័យនេះកំពុងតែទទួលបាននូវការគាំទ្រនិងពេញនិយមក៏ប៉ុន្តែយើងពុំមានលទ្ធភាពលុះត្រាតែយើងចេះចាប់ផ្ដើមពីចំណុចទូចមួយទៀតចំណុចទី2ទៀតយើងនឹងមានយន្តការដើម្បីគេការវិនិយោគទៅលើវិស័យអចលនទ្រព្យធំក៏ដោយក៏ប៉ុន្តែយើងអាចទិញជាចំណែកទូចគឺតាមរយៈនៃការទិញ stock ឬក៏ bond នៅក្នុងវិស័យអចលនទ្រព្យនៅក្នុងពេលអនាគតអញ្ចឹងប្រទេសកម្ពុជាទើបនឹងមានគេឲ្យឈ្មោះថាជា trustee account ដែលអាចធ្វើការទិញអចលនទ្រព្យធំទៅបំបែកលក់ជាទម្រង់ខ្នាតក្នុងទេសហតូចៗដែលយើងមានការរៀបចំនិងចាត់ចែងរួចជាស្រេចទៅហើយបញ្ហានេះវានឹងបង្ហាញនូវភាពការចាប់អារម្មណ៍សម្រាប់អ្នកវិនិយោគិនជាតិនិងអន្តរជាតិនៅក្នុងពេលអនាគតតាមរយៈប្រព័ន្ធនៃ digital platform ឬក៏តាមរយៈនៅក្នុងការចូលរួមជាសមាជិកនៃក្រុមណាមួយខ្ញុំមានតែប៉ុណ្ណឹងសង្ឃឹមថាស្រីនិចអាចទទួលបានហើយមានអីទៀតចាំយើងភាសាថែមទៅទៀតបាទសូមអរគុណបាទអរគុណច្រើនបាទអរគុណបង President ច្រើនមែនទែនហើយអរគុណបងប្អូនទាំងអស់គ្នាបានចូលរួមយ៉ាងសស្រាក់សស្រាំនៅក្នុងសន្និសីទសារព័ត៌មានរបស់យើងដើម្បីបង្ហាញពីការធ្វើជាម្ចាស់ផ្ទះនៃកម្ពុជានៅក្នុងកិច្ចប្រជុំ Summit សមាជរបស់សមាគមអចលនវត្ថុអាស៊ានផ្ទាល់តែម្ដងបង President បងចង់ speak បិទអីបន្តិចបងចេញវិញបិទតែម្ដងបាទកិច្ចចុងបញ្ចប់នេះសូមអរគុណដល់បងប្អូនអ្នកសារព័ត៌មានសូមអរគុណដល់ Susan ដែលបានចំណាយពេលវេលាដ៏មានតម្លៃមកចូលរួមធ្វើសន្និសីទកសែតនៅក្នុងពេលនេះដែលផ្ដោតទៅលើសំខាន់ទៅការកិច្ចប្រជុំនៅអាល់វ៉ានិងក៏មានការបើកទៅជែកជាផ្លូវការទូទៅរួមថែមទៀតអំពីទីផ្សារអចលនទ្រព្យនៅក្នុងប្រជាជាតិកម្ពុជាខ្ញុំចង់ជម្រាបជូនបងប្អូនថាកិច្ចប្រជុំអាល់វ៉ាយើងនៅក្នុងឆ្នាំនេះគឺយើងធ្វើតាមរយៈ conference ដែលយើងមានចុះឈ្មោះជា link ខ្ញុំសូមលោកមេសាផុតពីនេះសូមជួយផ្ដល់នៅ link តាមរយៈសមាគមអ្នកវិតម្លៃនិងភ្នាក់ងារអចលនវត្ថុឬក៏យើងអាច link ទៅដល់អ្នកបងប្អូនអ្នកសារព័ត៌មានទាំងអស់ដើម្បីចែករំលែក link ដែលចុះឈ្មោះចូលរួមនៅក្នុងកិច្ចប្រជុំនៅថ្ងៃទី24នៅថ្ងៃទី25ខែ11ឆ្នាំ2021នេះដើម្បីអាចឲ្យបងប្អូនអាចក្រេបយកនៅចំណេះដឹងជំនាញអំពីការវិតម្លៃបទពិសោធន៍ផ្សេងទៀតពីព្រោះអ្នកដែលចូលរួមធ្វើជា speaker នៅក្នុងកិច្ចប្រជុំនេះគឺសិតតែជាអ្នកដែលមានបទពិសោធន៍ច្រើននៅបណ្ដាប្រទេសផ្សេងហើយនឹងការចូលរួមពីសំណាក់អ្នកដែល public speaker ដើម្បីលើកទឹកចិត្តអំពី motivation ឬមួយក៏និយាយអំពីការ transform អំពីការវាយតម្លៃទៅជាលក្ខណៈ digital នៅក្នុងពេលអនាគតផងដែរទីចុងក្រោយនេះសូមអរគុណច្រើនដល់បងប្អូនសារព័ត៌មាននិង Susan ហើយសូមចូលរួមហើយនឹងបិទកម្មវិធីនេះនៅចាប់ពីពេលនេះតទៅបាទសូមអរគុណលោកមេសាបាទសូមអរគុណបង President សូមអរគុណ Thank Susan we end our press conference thank for joining us and thank for your insight speech and thank for any information and thank for your time that you pay your visit and maybe our journalists can have some question to you how can we get contact from you Susan Sure yeah. I also would like to thank you to President of APA Mr. Soknim, also the Vice President, Mr. Sonsap,
for the opportunity to talk on the press conference and also to meet all the journalists here. Hopefully, all of us can support the CVEA for the successful Congress on the 25th of November, and all together with the other country, we can have a discussion and also develop our knowledge on evaluation by attending this conference. If anyone want to ask about the other information, yeah, you can just freely to contact me. I will give my WhatsApp address or email address to Mr. President or Mr. Vice President later. Thank you. Thank you so much. Thank you. បងប្អូនអរគុណចាស់ដែលបានចូលរួមហើយបងប្អូនអរគុណសម្រាប់ការផ្សព្វផ្សាយបន្តបងប្អូនហើយខ្ញុំនឹងតម្លាក់ link សម្រាប់ការ register ឲ្យបងប្អូនបានចូលរួមនិងស្វែងយល់ពីវិស័យអចលនទ្រព្យកម្មច្បាស់បន្ថែមទៀតហើយគឺបងប្អូនលោកមានប្រសាសន៍បាទអញ្ចឹងខ្ញុំនឹងដាក់ព័ត៌មានជូនបងប្អូនទាំងអស់គ្នាជាពិសេសវាជាមួយគណៈភាពមួយរបស់តែកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះដែរជាកិច្ចប្រជុំមួយដល់បងមានសមាជិកប្រទេសផ្សេងៗទៅចូលរួមជាច្រើនបាទអរគុណច្រើនទាំងអត់រំខានបងប្អូនទេព្រោះបងប្អូនសារព័ត៌មានខ្លះចិត្តដល់ពេលផ្សាយព័ត៌មានហើយអញ្ចឹងសូមអញ្ជើញយកព័ត៌មានតាមការគួរបាទអរគុណច្រើនដែលជំរាបលាហើយខ្ញុំនឹងផ្ញើ link មួយជាវីដេអូទាំងមូលតម្រង់ដើម្បីបងប្អូនជាពិសេសអ្នកទូទាស់ត្រូវការវីដេអូអញ្ចឹងយើងនឹងផ្ដល់ជា link មួយជូនតម្រង់ហើយអញ្ចឹងសូមអនុញ្ញាតពីបង President ដើម្បីផ្ដល់ព័ត៌មានជា record របស់យើងជូនទៅដល់បងប្អូនទាំងអស់គ្នាដែលបង President មកបាទអត់អីសូមជ័យមេសាបាទអរគុណបាទអរគុណបង President អរគុណបងសុនសៀបអរគុណអ្នកទាំងអស់គ្នាបាទអរគុណច្រើនបាយនៅកន្លែងចាស់រៀងខ្លួនបងប្អូនបាទនេះសាបាយចេញលុយរៀងខ្លួនហ៎បាយខ្លួនប្រមាណបាយខ្លួនបាទបាយនៅកន្លែងចាស់បាយនៅកន្លែងចាស់បងបាយនៅកន្លែងចាស់បាយនៅកន្លែងចាស់បងអូខេបងទៅស្មាយបងសុផលអត់ថតរូបជុំគ្នាថតរូបបាទថតរូបគ្នាសូមផ្លេចបើសុំទោសចាស់បងបើកាមេរ៉ាបើកាមេរ៉ាបាទកាមេរ៉ាថតរូបទាំងអស់គ្នាបាទអូខេផ្លេចរឿងរូបថតមកទេខ្ញុំស្រស់ដល់បងស្រីជំរាបសួរបងស្រីបងជំរាបសួរបងស្រីសប្បាយទេបងសប្បាយសុខបាយម៉ាណាចាំមកសិនម៉ាណាថតរូបមួយសិនថតរូបមួយបាទថតរូបមួយបង ready បើនេះហើយអូខេបង ready ចឹងខ្ញុំនេះបងញ៉ាំទាំងអស់គ្នាបង1 2 3អូខេ thank you អរគុណជំរាបលាសុខសប្បាយបងប្អូនជំរាបលាបាទឥឡូវគេបើកខារ៉ាអូខេហើយសិនបងនេះប្រាប់ខ្ញុំផងសុំទៅដែរអត់ដឹង អូខេអរគុណច្រើនអរគុណ